ពីកម្មវិធីព័ត៌មានប្រចាំថ្ងៃសហការផលិតដោយ VTV FM 102និងសារព័ត៌មានថ្មីជំរាបសួរប្រិយមិត្តស្ដាប់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ VTV FM 102សម្រាប់ថ្ងៃពុធ9កើតខែមិគឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី13ខែកុម្ភៈឆ្នាំ2019ខ្ញុំបាទជួនស្រីជាអ្នករៀបចំកម្មវិធីព័ត៌មានប្រចាំថ្ងៃនេះមេតការព័ត៌មានសម្ដេចសុខេងបន្ទោសរដ្ឋបាលខេត្តប្រសិទ្ធិនុដែលប្រើកម្លាំងទាហានបង្ក្រាបពលរដ្ឋរឿងដីធ្លីរដ្ឋាភិបាលចាត់ទុកការសម្រេចរបស់ EU ហាក់ចាប់បង្ខំឲ្យកម្ពុជាធ្លាក់ចូលសមរភូមិនយោបាយ Eurocharm ថាការផ្ដើមនីតិវិធីដល់ EBA គឺប៉ះពាល់ការអភិវឌ្ឍដែល EU ជួយខ្មែរពីទស្សវត្សមកករណី EBA ក្រសួងការបរទេសថាអឺរ៉ុបជឿអតីតបកប្រឆាំងជាងរដ្ឋាភិបាលវៀតណាមស្នើ UN ឲ្យបើកផ្លូវដែលប្រតិភូជនខ្ពស់កូរ៉េខាងជើងចូលរួមជំនួបកំពូលត្រាំគីមនៅហាណូយរួមទាំងព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗជាច្រើនទៀតព័ត៌មានជាតិជាបន្តទៅនេះខ្ញុំបាទជួនស្រីសូមជូនព័ត៌មានទាំងនេះពីស្ដារដ្ឋមន្ត្រីក្រសួងហាផ្ទៃបន្ទោសរដ្ឋបាលខេត្តព្រះសីហនុដែលបានប្រើប្រាស់កម្លាំងទាហានបង្ក្រាបពលរដ្ឋរឿងដីធ្លីកាលពីពេលថ្មីៗនេះសម្ដេចសុខេងចាត់ទុកការអនុវត្តការងារបែបនេះជារឿងផ្ទុយពីច្បាប់អ្នកស្រីកឹមសកុនធីរាយការណ៍លម្អិតពីព័ត៌មាននេះថ្លែងក្នុងពិធីបើកសន្និបាតត្រួតពិនិត្យការងារឆ្នាំ2018លើកទិសដៅការងារឆ្នាំ2019សម្ដេចសខេងបានលើកយកករណីចំនួនដីធ្លីនៅខេត្តព្រះសីហនុមកបញ្ជូលដល់មន្ត្រីពាក់ព័ន្ធក្នុងក្របខ័ណ្ឌមហាផ្ទៃឲ្យយល់ពីកលៈទេសៈនៃការទប់ស្កាត់ស្ថានភាពវិវាទជាមួយពលរដ្ឋត្រង់ចំណុចនេះសម្ដេចសខេងបាននិយាយថាការអនុវត្តការងាររបស់រដ្ឋបាលខេត្តព្រះសីហនុហាក់ដូចជាផ្ទុយពីច្បាប់បន្តិចក្នុងការប្រើប្រាស់កម្លាំងទាហានទៅបង្ក្រាបពលរដ្ឋក្នុងន័យនេះប្រមុខក្រសួងមហាផ្ទៃបានពន្យល់ថាបើសិនជាការបង្ក្រាបនោះប្រើប្រាស់ត្រឹមកម្លាំងប៉ូលីស PM និងព្រះរាជអាជ្ញាពីខាងតុលាការចុះដោះស្រាយដោយសន្តិវិធីនោះវាជារឿងត្រឹមត្រូវជាងការប្រើប្រាស់កម្លាំងទាហានសម្រាប់សម្ដេចសខេងការអនុវត្តរបស់រដ្ឋបាលខេត្តព្រះសីហនុអាចជាមេរៀនឆ្គាំឆ្គងដល់ថ្នាក់ដឹកនាំតាមខេត្តដទៃទៀតដែលគួរតែជៀសវាងការអនុវត្តការងារបែបនេះក្រៅពីខេត្តព្រះសីហនុនេះក៏ធ្លាប់មានរដ្ឋបាលខេត្តក្រចេះបានអនុវត្តការងារបែបនេះដែលសម្ដេចសខេងបានកត់សម្គាល់ដែរនៅខេត្តបសីនោះថ្ងៃមុនទៅដោះស្រាយរឿងដីឥឡូវយើងចង់និយាយថាយើងអ្នកច្បាប់ណាអ្នករដ្ឋបាលផងអ្នកច្បាប់ផងយើងត្រូវដឹងគាត់ទៅយកកម្លាំងអនុវត្តច្បាប់នគរបាលនិង PM ត្រូវហើយប៉ុន្តែបើគាត់ទៅយកកម្លាំងយោធាគេមិនយកកម្លាំងយោធាទៅអនុវត្តឯកាទេរឿងហ្នឹងកើតនៅកិច្ចេះមួយកើតនៅខេត្តបសីនោះមួយនឹងមានន័យថាយកយើងរដ្ឋបាលខេត្តប៉ុណ្ណានេះអត់ដឹងច្បាប់តែប្រយ័ត្នដល់ខេត្តផ្សេងទៀតប្រហែលប្រាប់ចឹងរមៀលទៅចឹងទៀតមានអីនឹកឃើញយោធាទៅប្រើយោធាទៅអនុវត្តច្បាប់ម្ដងទៀតមន្ត្រីអនុវត្តច្បាប់វាមានតែនគរបាលកងរាជអាវុធហត្ថព្រះអញ្ញាហើយរឿងវាមិនទាន់ត្រូវធ្វើផងវាមិនទាន់ចាំបាច់ត្រូវធ្វើខានមិនបានផងខ្ញុំនិយាយច្រើនដងអានឹងប៉ុន្តែខ្ញុំនឹងនិយាយទៀតថាបើធ្វើទៅបើយើងមិនធ្វើខុសប៉ុន្តែយើងទៅធ្វើខុសច្បាប់អានេះក៏កាន់តែខុសទៀត
បើយើងមិនធ្វើខុសចង់និយាយថាសាលាការមកតុលាការតែយើងមិនធ្វើខុសប៉ិនយើងទៅធ្វើវាមានជួសនកម្មគេអនុញ្ញាតច្បាប់អនុញ្ញាតឲ្យយើងដកខ្លួនសិនដើម្បីពិចារណារោគវិធីដោះស្រាយតែយើងមិនអញ្ចឹងទៅក៏តង់កំរោលមកទៅវិញទៅក្នុងស្ថានភាពស្ថានភាពឥឡូវនេះយើងលេងអញ្ចឹងអត់បានទេហើយទៅមុខនេះរឹតតែមិនបានទេរឹតតែមិនបានទេអញ្ចឹងមើលមុខមកក្រោយធ្វើអីក៏ដោយខ្ញុំមិននិយាយនេះមិនមែនសំដៅទៅបន្ទោសទេប៉ុន្តែគ្រាន់ថាក្នុងនាមជាអ្នកជួយតម្រង់ទិសដល់រដ្ឋបាលខេត្តនៅកំពង់ធំពីរដងហើយដែលខ្ញុំចាំសម័យពីមុននោះពីណានយោបាយខេត្តមុនអត់សំអនណាមានអ្នកប្រៃឡង់ការពារប្រៃឡង់នោះនេះដែរដល់ទៅពួកនឹងចង់យកកម្លាំងអីទៅនេះដែរគេថាអត់ទេទៅធ្វើស្រួលបួលទៅចរចាសម្រាប់មួយមួយគាត់ទៅមនុស្សដូចគ្នាតាគាត់ក៏មានបំណងដើម្បីការពារប្រៃឈើយើងក៏មានបំណងការពារឈើចូលបំណងដូចគ្នាទៅឆ្លោះគ្នាទៅអីទៅនិយាយគ្នាទៅបើគាត់ខ្វះទឹកជូនទឹកគាត់ទៅបើគាត់ខ្វះបាយជូនបាយគាត់ហូបទៅរួចហើយជជែកគ្នាទៅគឺបានមែនព្រោះយើងយកគាត់ជាសត្រូវអីមិនឥឡូវដើម្បីកុំឲ្យមានការអនុវត្តខុសឆ្គងដដែលទៀតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានលើកពីបទពិសោធន៍ដែលសម្ដេចធ្លាប់បានបញ្ជាផ្ទាល់ទៅអភិបាលខេត្តកំពង់ធំឲ្យដោះស្រាយបញ្ហាដីធ្លីជាមួយពលរដ្ឋឲ្យទទួលបានជោគជ័យផងដែរបើតាមសម្ដេចសុកខេងករណីដោះស្រាយដីធ្លីនៅខេត្តកំពង់ធំជោគជ័យនោះគឺដោយសារសម្ដេចបានហាមអភិបាលខេត្តប្រើប្រាស់កម្លាំងជាដាច់ខាតពលគឺត្រូវហៅពលរដ្ឋរងគ្រោះដីធ្លីទាំងនោះមកជួបប្រជុំគ្នាឲ្យបញ្យល់ពួកគាត់ពីដំណោះស្រាយត្រឹមត្រូវមួយដោយអនុវត្តការងារតាមការសន្យាជាមួយពួកគាត់ភ្លាមៗនៅពេលដែលពួកគាត់ព្រមព្រៀងទទួលយកការសម្រេចរបស់អាជ្ញាធរសម្ដេចសខេងក៏បានឆ្លៀតផ្ដាំផ្ញើដល់មន្ត្រីសមត្ថកិច្ចទាំងពេលមានបញ្ហាប្រឈមជាមួយប្រជាពលរដ្ឋត្រូវព្យាយាមដោះស្រាយរឿងដោយសន្តិភាពនិងគោរពតាមច្បាប់ជានិច្ចតែកុំលេងថាមានអីតាប់ដើមប្រើទៅយីអានេះមិនអត់បានទេមែនតែយើងគិតតែមួយជ្រុងថាយើងកាន់អំណាចប៉ុន្តែកាន់អំណាចវាមិនមែនអាងទៅលើភ្លើងទេមិនមែនអញ្ចឹងទេមែនទេយល់ទេគឺត្រូវតែរកវិធីដោះស្រាយសិល្បៈនៃការដោះស្រាយបញ្ហាវាគ្មាននរណាប្រកែកជឿណាទេព្រោះថាយើងពិគ្រោះយោបល់គ្នាទៅហើយធ្វើអីក៏ដោយគឺឈរនៅខាងច្បាប់កាត់ខំធ្វើម៉េចឈរនៅខាងច្បាប់ហើយធ្វើម៉េចឲ្យពួកគាត់ឃើញថារដ្ឋបាលខេត្តរបស់យើងរដ្ឋបាលរបស់យើងនឹងវាជារដ្ឋបាលសាធារណៈពិតប្រាកដខ្ញុំចង់និយាយថាក្នុងរឿងទំនាស់ទាំងឡាយដែលកើតឡើងយើងកាន់ខាងច្បាប់មានន័យថានរណាត្រូវយើងត្រូវតែការពារអ្នកត្រូវនោះហើយនឹងយុត្តិធម៌នៅតែហ្នឹងប៉ុន្តែមិនបានន័យថាយកអំណាចទៅបាញ់បោះអ្នកដែលខុសទេមិនចង់និយាយអញ្ចឹងទេរកវិធីដោះស្រាយយល់កាលពីខែមករាកន្លងមកមានប្រជាពលរដ្ឋជាច្រើនអ្នកបាននាំគ្នាទៅតវ៉ារឿងដីធ្លីក្រោយតុលាការកំពូលចេញសាលដីកាស្ថាពរដោយសម្រេចឲ្យអង្គញាស៊ីវគង់ត្រីវឈ្នះក្តីលើពួកគេលើសំណុំរឿងដីធ្លីបន្ទាប់មកសមត្ថកិច្ចក៏នាំគ្នាទប់ស្កាត់ប្រជាពលរដ្ឋទាំងនោះដោយអះអាងថាជាការអនុវត្តតាមសាលដីការបស់តុលាការកំពូលតាមរយៈការបង្ក្រាបនោះក៏មានប្រជាពលរដ្ឋរងរបួសផងដែរទើបឈានទៅដល់ការរកឃើញ PM ម្នាក់ដែលប្រើប្រាស់អាវុធមកលើពលរដ្ឋនេះពីនេះខ្ញុំសុគន្ធីវិទ្យុ FM 102រដ្ឋាភិបាលចាត់ទុកការសម្រេចរបស់សហភាពអឺរ៉ុបលើការអនុគ្រោះពន្ធកម្ពុជាជាការចាប់បង្ខំឲ្យកម្ពុជាធ្លាក់ចូលទៅក្នុងសមរភូមិនៃភូមិសាស្ត្រនយោបាយការប្រតិកម្មរបស់រដ្ឋាភិបាលនេះធ្វើឡើងក្រោយគណៈកម្មការអឺរ៉ុបបើកកិច្ចពិភាក្សាពីដំណើរការព្យួរប្រព័ន្ធអនុគ្រោះពន្ធកម្ពុជាដែលមានឈ្មោះជាភាសាអង់គ្លេសថា Everything But Arms កាលពីថ្ងៃទី11កុម្ភៈកញ្ញាបុលចិត្តារាយការណ៍លម្អិតពីព័ត៌មាននេះ
ដើមឃ្លាដំបងលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបាននិយាយពីចំណុចវិជ្ជមានរបស់សង្គមអឺរ៉ុបដែលបានសហប្រតិបត្តិការជួយជ្រោមជ្រែងដល់ប្រទេសកម្ពុជាអស់រយៈពេល2សតវត្សកន្លងមកដែលប្រកបដោយផ្លែផ្កាប៉ុន្តែផលវិជ្ជមានទាំងនោះស្រាប់តែធ្វើឲ្យរដ្ឋាភិបាលកម្ពុជាខកចិត្តទៅវិញនៅពេលនេះដោយសារគណៈកម្មាធិការអឺរ៉ុបចាប់ផ្ដើមការផ្ជួសជាបណ្ដោះអាសន្ននៃការអនុគ្រោះពន្ធទៅកាន់ទីផ្សារអឺរ៉ុបសម្រាប់លោកផៃស៊ីផានទង្វើរបស់សហភាពអឺរ៉ុបហាក់ដូចជារុញកម្ពុជាឲ្យធ្លាក់ទៅក្នុងសមរភូមិសាស្ត្រនយោបាយពិភពលោកតាមរយៈសេចក្តីថ្លែងការណ៍ចុះថ្ងៃទី12ខែកុម្ភៈអ្នកនាំពាក្យរដ្ឋាភិបាលរូបនេះបានសង្កត់ធ្ងន់ដូចនេះថាលោកជឿជាក់ថាការសម្រេចចិត្តនេះគឺមានទស្សនវិជ្ជានៃហេតុផលនយោបាយនៅពីក្រោយដែលចាប់បង្ខំឲ្យកម្ពុជាធ្លាក់ចូលទៅក្នុងសមរភូមិនៃភូមិសាស្ត្រនយោបាយកម្ពុជាកាពារខ្លួនជាដាច់ខាតក្នុងជំរើសជាតួអង្គបម្រើភូមិសាស្ត្រនយោបាយនេះទោះបីជាស្ថិតក្នុងសម្ពាធជាយថាហេតុនៃរូបភាពណាមួយក៏ដោយអមជាមួយឃ្លាខាងលើនេះលោកផៃស៊ីផានក៏មិនភ្លេចពីភាពជូរចត់របស់កម្ពុជាក្នុងប្រវត្តិសាស្ត្រមុននឹងបន្តវិនិយោគពីគុណតម្លៃរបស់ប្រមុខរដ្ឋាភិបាលដែលស្ដារសន្តិភាពនិងឯករាជ្យភាពសម្រាប់ប្រទេសកម្ពុជាឡើងវិញមកតាមលោកផៃស៊ីផានរដ្ឋាភិបាលកម្ពុជាបដិញ្ញាចិត្តកសាងរដ្ឋប្រជាធិបតេយ្យមួយដោយគោរពសិទ្ធិប្រជាពលរដ្ឋស្របតាមគុណតម្លៃប៉ុន្តែនីតិរដ្ឋដែលគ្មាននរណាម្នាក់នៅលើច្បាប់បានឡើយទោះបីជាសកម្មជននយោបាយឬជាសមាជិកនៃសង្គមស៊ីវិលក្តីអាស្រ័យដូចនេះដំណើរការនៃបរិបទ ABA គ្រាន់តែស្ថិតក្នុងភាពអន្តរការនៃការអភិវឌ្ឍប៉ុណ្ណោះយើងជឿជាក់ថាផលចំណេញប្រកបដោយភាពវិជ្ជមាននិងចីរភាពដែលជាទំព័រប្រវត្តិសាស្ត្រខ្មែរថ្មីមួយទៀតរបស់ប្រជាជាតិនិងរដ្ឋាភិបាលកម្ពុជាដែលទទួលបានឱកាសការងារឯករាជ្យអធិបតេយ្យភាពនិងសេរីភាពពិតប្រាកដពីការជ្រៀតជ្រែកនិងរំខានពីក្រុមអមិត្តជិតឆ្ងាយនេះជាការលើកឡើងរបស់អ្នកនាំពាក្យរដ្ឋាភិបាលកាលពីថ្ងៃទី11ខែកុម្ភៈគណៈកម្មាធិការអឺរ៉ុបបានបើកកិច្ចប្រជុំពិភាក្សាពីដំណើរការនៃផ្ជួសប្រព័ន្ធអនុគ្រោះពន្ធកម្ពុជាសេចក្តីប្រកាសព័ត៌មានបានបញ្ជាក់ដូចនេះថាប្រព័ន្ធអនុគ្រោះពន្ធ EBA អាចនឹងត្រូវលុបចេញពីប្រទេសណាដែលបរាជ័យក្នុងការគោរពសិទ្ធិមនុស្សនិងសិទ្ធិនយោជិតកម្មករចំណែកអាមេរិកតាមរយៈស្ថានទូតប្រចាំកម្ពុជាក៏បានអះអាងថារដ្ឋាភិបាលខ្លួនក៏មានកង្វល់ដូចគ្នានឹងសហភាពអឺរ៉ុបដែរហើយអំពីនិយឲ្យថ្នាក់ដឹកនាំកម្ពុជាស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យពហុបកពិតប្រាកដត្បិតបញ្ហាកម្ពុជាកំពុងស្ថិតនៅក្នុងស្ថានភាពបែបនេះក្តីប៉ុន្តែសម្ដេចហ៊ុនសែនបានសរសេរនៅ Facebook ខ្លួនឆ្លើយតបដោយប្រយោលវិញថាកម្ពុជាមិនអាចរំពឹងលើជំនួយបរទេសតែមួយមុខទេហើយកម្ពុជាក៏មិនត្រូវយកឯករាជ្យភាពនិងអនាធិបតេយ្យរបស់ខ្លួនទៅដោះដូរជាថ្នូរនឹងអ្វីមួយនោះដែរពីនាងខ្ញុំបលជាតាវិទ្យុ FM 102បាទយើងភ្ជាប់តាក់ទងនឹងព័ត៌មាន EBA នេះដែរសភាពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជាដែលមានឈ្មោះភាសាអង់គ្លេសថា Eurocharm ដែលតំណាងឲ្យក្រុមហ៊ុនឯកជនប្រមាណ350បានចេញសេចក្តីប្រកាសព័ត៌មានមួយដោយសម្ដែងការសោកស្ដាយចំពោះគណៈកម្មការអឺរ៉ុបដែលសម្រេចចាប់ផ្ដើមបើកកិច្ចពិភាក្សានៅថ្ងៃទី11កុម្ភៈឆ្នាំ2019ដើម្បីឈ្មោះទៅរកការដកជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញពីកម្ពុជាកញ្ញានន្ទនីរាយការណ៍បន្តពីព័ត៌មាននេះ
តាមរយៈសេចក្តីប្រកាសព័ត៌មានសភាពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជាបារម្ភយ៉ាងខ្លាំងពីផលអវិជ្ជមានដែលអាចកើតឡើងលើពាណិជ្ជកម្មរវាងកម្ពុជានិងសហភាពអឺរ៉ុបទាំងពេលបច្ចុប្បន្ននិងទៅអនាគតដោយសារតែការសម្រេចចិត្តរបស់គណៈកម្មការអឺរ៉ុបសភាពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជាសង្កត់ធ្ងន់យ៉ាងដូច្នេះថាការចាប់ផ្តើមនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធ EBA គឺនាំឲ្យប៉ះពាល់ដល់ការវិវត្តសេដ្ឋកិច្ចនិងសង្គមកម្ពុជាសភាពាណិជ្ជកម្មអឺរ៉ុបប្រចាំកម្ពុជាបានបន្តទៀតថាការសម្រេចរបស់គណៈកម្មការអឺរ៉ុបមិនត្រឹមតែផ្ដល់ផលប៉ះពាល់ដល់សមត្ថភាពកន្លងមកនិងទៅអនាគតទេតែថែមទាំងអាចប៉ះពាល់ដល់ការអភិវឌ្ឍផ្សេងទៀតដែលសហភាពអឺរ៉ុបបានផ្ដល់មូលនិធិក្នុងរយៈពេល2ទសវត្សរ៍មកហើយហើយបានជួយអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាយ៉ាងលឿនខណៈគណៈកម្មការអឺរ៉ុបចាប់ផ្ដើមពិភាក្សាពីនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធ EBA សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បង្ហោះសារលើទំព័រ Facebook ថាស្ថានភាពនយោបាយនិងសេដ្ឋកិច្ចកម្ពុជាកំពុងឈួតទៅរកភាពកាន់តែប្រសើរប្រមុខរដ្ឋាភិបាលកម្ពុជាបានសរសេរបែបនេះថាចំពោះចំណូលពន្ធគឺបានកើនឡើងជាបន្តបន្ទាប់សេដ្ឋកិច្ចកម្ពុជាពីមុនហុំព័ទ្ធដោយទេរណកម្មនិងការគាបសង្កត់ប៉ុន្តែពេលនេះគឺបានងើបលូតលាស់កាន់តែរឹងមាំការបើកកិច្ចប្រជុំពិភាក្សារបស់គណៈកម្មការអឺរ៉ុបពុំទាន់អាចឈានទៅដល់ការសម្រេចដកប្រព័ន្ធអនុគ្រោះពន្ធ EBA នោះទេពីព្រោះថានីតិវិធីនេះត្រូវការរយៈពេល1ឆ្នាំឯណោះហើយនីតិវិធីទើបនឹងចាប់ផ្ដើមនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2019នេះទេដូច្នេះរហូតដល់អំឡុងខែកុម្ភៈឆ្នាំក្រោយទើបសហភាពអឺរ៉ុបនឹងធ្វើសេចក្តីសម្រេចចុងក្រោយថាដកឬមិនដកហើយលើពីនេះសហភាពអឺរ៉ុបត្រូវការរយៈពេល6ខែបន្ថែមទៀតដើម្បីដាក់សេចក្តីសម្រេចស្តីពីការដកប្រព័ន្ធអនុគ្រោះពន្ធនេះឲ្យចូលជាធរមានអ្នកស្រីស៊ីស៊ីលីម៉ាល់ស្ត្រមប្រធានគណៈកម្មការពាណិជ្ជកម្មនៃសហភាពអឺរ៉ុបបានមានប្រសាសន៍ថាកិច្ចពិភាក្សានេះមិនមែនជាសេចក្តីសម្រេចចុងក្រោយទេហើយនីតិវិធីក៏មិនទាន់ឈានដល់ដំណាក់កាលបញ្ចប់ដែរប៉ុន្តែពេលវេលាដើរទៅមុខហើយហើយយើងចង់ឃើញសកម្មភាពជាក់ស្ដែងក្នុងពេលឆាប់ៗនេះបើតាមខ្លឹមសារក្នុងសេចក្តីប្រកាសព័ត៌មានរបស់សហភាពអឺរ៉ុបស្តីពីការបើកកិច្ចពិភាក្សាចំណែកអ្នកស្រី Federica Mogherini អនុប្រធានគណៈកម្មការអឺរ៉ុបនិងជាតំណាងជាន់ខ្ពស់ទទួលបន្ទុកកិច្ចការអន្តរជាតិបានលើកឡើងក្នុងសេចក្តីប្រកាសព័ត៌មានថាក្នុងរយៈពេល18ខែកន្លងមកនេះសហភាពអឺរ៉ុបសង្កេតឃើញថាកម្ពុជាមានការធ្លាក់ចុះខ្លាំងនៅលើលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋសេចក្តីប្រកាសព័ត៌មានបានសង្កត់ធ្ងន់ថាប្រព័ន្ធអនុគ្រោះពន្ធ EBA អាចនឹងត្រូវលុបចេញពីប្រទេសណាដែលបរាជ័យក្នុងការគោរពសិទ្ធិមនុស្សនិងសិទ្ធិនយោជិតកម្មករពីនាងខ្ញុំនន្ទនីវិទ្យុ FM 102បាទយើងមិនតាន់ទៅណាឆ្ងាយពីរឿង EBA នៅឡើយនោះទេការកាន់ជើងនិងការជឿតែទៅលើអតីតគណៈបក្សសង្គ្រោះជាតិអាចជាមូលហេតុមួយដែលជំរុញឲ្យគណៈកម្មការអឺរ៉ុបសម្រេចចិត្តចាប់ផ្ដើមនីតិវិធីដកជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធលើសពមុខទំនិញ EBA ចេញពីកម្ពុជានេះជាការយល់ឃើញរបស់ក្រសួងការបរទេសកម្ពុជាដែលបានបង្ហាញនៅក្នុងសេចក្តីថ្លែងការណ៍របស់ខ្លួនអ្នកស្រីកសគុណធីរាយការណ៍បន្តស្ទើរតែទាំងអស់នៃខ្លឹមសារក្នុងសេចក្តីថ្លែងការណ៍3ទំព័ររបស់ក្រសួងការបរទេសកម្ពុជាគឺរិះគន់គណៈកម្មការអឺរ៉ុបដែលសម្រេចចិត្តចាប់ផ្ដើមនីតិវិធីដកជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធ EBA លើសពីនេះក្រសួងការបរទេសក៏ហាក់អន់ចិត្តបន្តិចដែរដែលគណៈកម្មការអឺរ៉ុបមិនសូវឲ្យតម្លៃលើការប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាហើយបែរជាស្ដាប់តែអតីតគណៈបក្សសង្គ្រោះជាតិក្រសួងការបរទេសសង្កេតឃើញថាគណៈកម្មការអឺរ៉ុបគិតតែផ្ដោតទៅលើអតិភិបរបស់អតីតគណៈបកប្រឆាំងនិងជោគវាសនានៃថ្នាក់ដឹកនាំគណៈបកនេះតែប៉ុណ្ណោះម្យ៉ាងទៀតក្រសួងការបរទេសបានសម្ដែងការមិនពេញចិត្តដែលគណៈកម្មការអឺរ៉ុបបានចោទប្រកាន់លើភាពស្របច្បាប់នៃការបោះឆ្នោតនៅកម្ពុជាដោយឈរលើមូលដ្ឋានតែមួយគត់គឺអវត្តមានអតីតគណៈបកប្រឆាំងក្រសួងការបរទេសបានរិះគន់ត្រឡប់ទៅវិញថាគណៈកម្មការអឺរ៉ុបមិនទទួលស្គាល់គណៈបក19ទៀតដែលបានចូលរួមក្នុងការបោះឆ្នោតក្រសួងការបរទេសបានសរសេរក្នុង
សេចក្តីថ្លែងការណ៍យ៉ាងដូចនេះថាការមិនទទួលស្គាល់ការពិតទាំងនេះបង្ហាញយ៉ាងច្បាស់នៅភាពលំអៀងយ៉ាងគគ្លឿនរបស់គណៈកម្មការអឺរ៉ុបក៏ដូចជាការមិនអើពើចំពោះម្ចាស់ឆ្នោតនិងគណៈបករបស់ពួកគេដែលបានចូលរួមក្នុងការបោះឆ្នោតក៏ដូចជាសិទ្ធិនិងជំរើសនយោបាយរបស់ពួកគេក្រសួងការបរទេសបានហៅទង្វើបែបនេះរបស់គណៈកម្មការអឺរ៉ុបថាជាការបដិសេធសម្លេងដ៏ច្រើនលើសលប់របស់ម្ចាស់ឆ្នោតហើយផ្ទុយទៅវិញគណៈកម្មការអឺរ៉ុបបានជ្រើសរើសយកការគ្រប់គ្រងអ្នកនយោបាយនៃអតីតគណៈបកប្រឆាំងក្រសួងការបរទេសសង្កត់ធ្ងន់យ៉ាងដូចនេះថាយើងសោកស្ដាយដែលគណៈកម្មការអឺរ៉ុបជឿអ្នកនយោបាយមិនស្មោះត្រង់មួយក្តាប់តូចដែលខិតខំក្នុងការរិះរកគ្រប់មធ្យោបាយដើម្បីបំផ្លាញប្រទេសនិងប្រជាជនកម្ពុជាជាជាងការផ្ដល់តម្លៃទៅលើសម្លេងនៃអ្នកដឹកនាំដែលជាប់ឆ្នោតដោយស្របច្បាប់ក្រសួងការបរទេសក៏ហួសចិត្តដែរថាសូម្បីការប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជាក្នុងការបើកផ្លូវឲ្យអតីតថ្នាក់ដឹកនាំគណៈបកប្រឆាំងវិលចូលឆាកនយោបាយវិញក៏គណៈកម្មការអឺរ៉ុបមើលមិនឃើញដែរកន្លងមកលោកសំរងស៊ីមេដឹកនាំប្រឆាំងបានប្រកាសទទួលខុសត្រូវទាំងស្រុងថាមានតែលោកម្នាក់គត់ដែលសកម្មជាងគេក្នុងការជំរុញឲ្យសហភាពអឺរ៉ុបដាក់ទណ្ឌកម្មលើរដ្ឋាភិបាលកម្ពុជាដូច្នេះលោកមិនចង់ឲ្យរដ្ឋាភិបាលឬអាជ្ញាធររករឿងអ្នកផ្សេងដែលជាអតីតមន្ត្រីគណៈបកប្រឆាំងក្នុងប្រទេសកម្ពុជាឡើយមេដឹកនាំប្រឆាំងកំពូលដែលកំពុងនិរទេសរូបនេះបានលើកទឹកចិត្តឲ្យរដ្ឋាភិបាលកម្ពុជាចរចាជាមួយសហភាពអឺរ៉ុបដើម្បីជៀសផុតពីទណ្ឌកម្មលោកធ្លាប់លើកឡើងថាបើចង់បញ្ជៀសទណ្ឌកម្មទាំងនោះលោកហ៊ុនសែនគ្រាន់តែបញ្ឈប់នយោបាយគៀបសង្កត់ហើយចាប់ផ្ដើមចរចាជាមួយសហភាពអឺរ៉ុបដើម្បីបើកផ្លូវឲ្យលទ្ធិប្រជាធិបតេយ្យរស់ឡើងវិញនៅកម្ពុជាទៅវាបានទៅហើយក្រៅពីរិះគន់គណៈកម្មការអឺរ៉ុបថាគិតតែពីឲ្យតម្លៃអតីតគណៈបកប្រឆាំងក្រសួងការបរទេសក៏បានរិះគន់គណៈកម្មការអឺរ៉ុបដែលថាមិនទទួលស្គាល់ពីវឌ្ឍនភាពរបស់កម្ពុជាក្រសួងការបរទេសនៅរិះគន់ទៀតថាគណៈកម្មការអឺរ៉ុបមិនបានអើពើនឹងកម្ពុជាដែលបានប្រកាន់ខ្ជាប់នឹងការអនុវត្តអនុសញ្ញាស្នូលទាំង15របស់អង្គការសហប្រជាជាតិដែលជាលក្ខខណ្ឌក្នុងការបន្តផ្តល់ប្រព័ន្ធអនុគ្រោះពន្ធ EBA បន្ទាប់មកក្រសួងការបរទេសរំលឹកថាគណៈកម្មការអឺរ៉ុបបិទភ្នែកចំពោះប្រទេសដទៃដែលអនុវត្តអនុសញ្ញាទាំងនេះមិនបានពេញលេញតែបែរជារំពឹងចង់បាននឹងការអនុវត្តល្អឥតខ្ចោះពីកម្ពុជាក្រសួងការបរទេសបញ្ជាក់បែបនេះថារដ្ឋាភិបាលកម្ពុជាមានទស្សនៈថាគណៈកម្មការអឺរ៉ុបមិនបានធ្វើសកម្មភាពដោយឈរលើគោលការណ៍ស្មោះត្រង់និងយុត្តិធម៌ទេរីគុណប៉ុណ្ណឹងនៅមិនទាន់អស់ចិត្តទេដោយក្រសួងការបរទេសបានហៅការបើកដំណើរការនីតិវិធីនេះថាកំពុងបដិសេធសមិទ្ធផលនៃការប្រឹងប្រែងអភិវឌ្ឍរបស់កម្ពុជារយៈពេល20ឆ្នាំកន្លងមកនិងមានន័យថាស្មើនឹងការធ្វើនិរាករនៅរាល់អធិពលវិជ្ជមានដ៏ធំធេងនៃគោលនយោបាយរបស់អឺរ៉ុបដែលកម្ពុជាទទួលផលពីមុនមកក្រសួងការបរទេសនៅមើលឃើញហានិភ័យដែលអាចកើតមានចំពោះកម្មកកម្មការនីនិងសមាគមធុរកិច្ចថែមទៀតខណៈគណៈកម្មការអឺរ៉ុបហាក់មិនខ្វល់ពីចំណុចនេះក្រសួងការបរទេសអះអាងថាកម្ពុជាដឹងច្បាស់ថាសេចក្តីសម្រេចនេះត្រូវបានធ្វើឡើងដោយគ្មានការពិចារណាលើជោគវាសនារបស់កម្មការនីកម្ពុជាជិត1លាននាក់នោះទេហើយមិនគិតដល់ប្រយោជន៍នៃបណ្ដាសមាគមធុរកិច្ចរបស់អឺរ៉ុបនៅកម្ពុជានិងទំនាក់ទំនងដ៏ល្អកន្លងមករវាងកម្ពុជានិងបណ្ដាសមាជិករបស់សហភាពអឺរ៉ុបទោះរីគុណគណៈកម្មការអឺរ៉ុបជាច្រើននឹងការរិះគន់ចំណុចខ្លះមានលក្ខណៈរៀងធ្ងន់បន្តិចក្តីតែក្រសួងការបរទេសប្រកាសថារដ្ឋាភិបាលកម្ពុជានៅតែបន្តធ្វើកិច្ចការជាមួយបណ្ដាប្រទេសជាសមាជិកនៃសហភាពអឺរ៉ុបដដែលដើម្បីជំរុញកិច្ចសហប្រតិបត្តិការនិងភាពជាដៃគូល្អជាមួយគ្នាក្រសួងការបរទេសបានប្រាប់ទៅគណៈកម្មការអឺរ៉ុបថារដ្ឋាភិបាលកម្ពុជានឹងបន្តពង្រឹងប្រជាធិបតេយ្យនិងសិទ្ធិមនុស្សប៉ុន
ន្តែរដ្ឋាភិបាលកម្ពុជាក៏ត្រូវតែការពារសន្តិភាពស្ថិរភាពឯករាជ្យនិងអធិបតេយ្យរបស់ខ្លួនផងដែរទោះស្ថិតក្នុងដំណ័យណាក៏ដោយក្រសួងការបរទេសនៅប្រាប់គណៈកម្មការអឺរ៉ុបទៀតថារដ្ឋាភិបាលកម្ពុជាត្រៀមខ្លួនរួចហើយដើម្បីដោះស្រាយបញ្ហាសេដ្ឋកិច្ចដែលប៉ះពាល់ដល់ជីវភាពរបស់ប្រជាជនជាពិសេសគឺប្រជាពលរដ្ឋដែលពឹងផ្អែកលើវិស័យនានាដែលអាចនឹងរងផលប៉ះពាល់ដោយសារតែសេចក្តីសម្រេចនេះគណៈកម្មការអឺរ៉ុបដែលជាស្ថាប័នកំពូលផ្នែកនីតិប្រតិបត្តិនៃសហភាពអឺរ៉ុបបានបើកកិច្ចពិភាក្សានៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2019ដើម្បីឈ្មោះទៅរកការដកជាបណ្ដោះអាសន្ននៅប្រព័ន្ធអនុគ្រោះពន្ធលើសពមុខទំនិញដែលហៅកាត់ជាភាសាអង់គ្លេសថា EBA ចេញពីកម្ពុជាការបើកកិច្ចពិភាក្សាលើកនេះពុំទាន់អាចឈានទៅដល់ការសម្រេចដកប្រព័ន្ធអនុគ្រោះពន្ធ EBA នោះទេពីព្រោះថានីតិវិធីនេះត្រូវការពេល1ឆ្នាំឯណោះហើយនីតិវិធីទើបនឹងចាប់ផ្ដើមនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2019នេះទេដូច្នេះរហូតដល់អំឡុងខែកុម្ភៈឆ្នាំក្រោយទើបសហភាពអឺរ៉ុបនឹងធ្វើសេចក្តីសម្រេចចុងក្រោយថាដកឬមិនដកនីតិវិធីនេះមាន3ដំណាក់កាលដំណាក់កាលទី1មានរយៈពេល6ខែដោយរយៈពេលនេះសហភាពអឺរ៉ុបត្រូវតាមដាននិងត្រួតពិនិត្យដល់មានការចូលរួមពិភាក្សាពិភាក្សាកម្ពុជាដែលជាសមីខ្លួនដំណាក់កាលទី2មានរយៈពេល3ខែដែលដំណាក់កាលនេះសហភាពអឺរ៉ុបត្រូវធ្វើរបាយការណ៍ដំណាក់កាលទី3ដែលជាដំណាក់កាលគ្រប់រយៈ12ខែសហភាពអឺរ៉ុបនឹងធ្វើសេចក្តីសន្និដ្ឋានចុងក្រោយនិងធ្វើសេចក្តីសម្រេចផ្លូវការថាត្រូវដកប្រព័ន្ធអនុគ្រោះពន្ធ EBA ចេញពីកម្ពុជាឬក៏មិនដកនេះជាការពន្យល់របស់សហភាពអឺរ៉ុបក្នុងសេចក្តីប្រកាសព័ត៌មានស្តីពីកិច្ចពិភាក្សាខាងលើដែលចេញផ្សាយនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2019សហភាពអឺរ៉ុបពន្យល់ទៀតថាបើដំណាក់កាលចុងក្រោយសហភាពអឺរ៉ុបសម្រេចថាដកនីតិវិធីបន្ទាប់គឺសហភាពអឺរ៉ុបនឹងត្រូវការពេល6ខែបន្ថែមទៀតដើម្បីកំណត់វិសាលភាពនិងកំណត់ពីរយៈពេលថាសហភាពអឺរ៉ុបត្រូវដកប្រព័ន្ធអនុគ្រោះពន្ធនេះរយៈពេលយូរប៉ុណ្ណាពីកម្ពុជាបន្ទាប់មកទៀតទៅសហភាពអឺរ៉ុបដាក់សេចក្តីសម្រេចស្តីពីការដកប្រព័ន្ធអនុគ្រោះពន្ធនេះឲ្យចូលធរមានដូច្នេះសរុបទាំងពេលវេលាដែលត្រូវសម្រេចថាដក12ខែនិងពេលវេលាដែលត្រូវដាក់ឲ្យចូលជាធរមាន6ខែវាត្រូវការពេលវេលាដល់ទៅ1ឆ្នាំកន្លះឯណោះ EBA Everything But Arm គឺសំដៅលើប្រព័ន្ធអនុគ្រោះពន្ធលើទំនិញនិងផលិតផលសពបែបយ៉ាងដូចជាសម្លៀកបំពាក់និងអង្គរជាដើមដែលកម្ពុជានាំចូលទៅកាន់ទីផ្សារអឺរ៉ុបដោយលើកលែងតែអាវុធប៉ុណ្ណោះដែលមិនរាប់បញ្ចូលកម្ពុជាជាប្រទេសមួយដែលបានចុះកិច្ចព្រមព្រៀងជាមួយសហភាពអឺរ៉ុបស្ដីពី EBA នេះហើយតែងតែទទួលបានការអនុគ្រោះពន្ធអ្នកស្រីសើសិលាម៉ាល់ស្ត្រុមប្រធានគណៈកម្មាធិការពាណិជ្ជកម្មនៃសហភាពអឺរ៉ុបបានមានប្រសាសន៍ថាកិច្ចពិភាក្សានេះមិនមែនជាសេចក្តីសម្រេចចុងក្រោយទេហើយនីតិវិធីក៏មិនឈានទៅដល់ដំណាក់កាលបញ្ចប់ដែរប៉ុន្តែពេលវេលាដើរទៅមុខហើយហើយយើងចង់ឃើញសកម្មភាពជាក់ស្ដែងក្នុងពេលខាងមុខឆាប់ៗនេះបើតាមខ្លឹមសារក្នុងសេចក្តីប្រកាសព័ត៌មានរបស់សហភាពអឺរ៉ុបដដែលចំណែកអ្នកស្រី Federica Mogherini អនុប្រធានគណៈកម្មការអឺរ៉ុបនិងជាតំណាងជាន់ខ្ពស់ទទួលបន្ទុកកិច្ចការអន្តរជាតិបានលើកឡើងក្នុងសេចក្តីប្រកាសព័ត៌មានថាក្នុងរយៈពេល18ខែកន្លងមកនេះសហភាពអឺរ៉ុបសង្កេតឃើញថាកម្ពុជាមានការធ្លាក់ចុះខ្លាំងនៅលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សនិងនីតិរដ្ឋសេចក្តីប្រកាសព័ត៌មានបានសង្កត់ធ្ងន់ថាប្រព័ន្ធអនុគ្រោះពន្ធ EBA អាចនឹងត្រូវលុបចេញពីប្រទេសណាដែលបរាជ័យក្នុងការគោរពសិទ្ធិមនុស្សនិងសិទ្ធិនយោជិតកម្មករពីនេះខ្ញុំសុគន្ធី Vuthu FM 102បាទបែរមកព័ត៌មានតកតងនឹងរឿងចរាចរណ៍មន្ត្រីសាធារណការដែលល្មើសច្បាប់ចរាចរណ៍ត្រូវកត់ត្រាទុកពេលវិដំឡៃដំឡើងឋានៈក្រសួងសាធារណការនិងដឹកជញ្ជូនបានចេញបទបញ្ជាផ្ទៃក្នុងសម្រាប់មន្ត្រីក្រមអវត្តក្រសួងដើម្បីចូលរួមគោរពច្បាប់ចរាចរណ៍ផ្លូវគោកនិងធ្វើជាគំរូដល់ក្រសួងស្ថាប័ននៅកម្ពុជា
ហើយការមិនគោរពតាមបទបញ្ជាផ្ទៃក្នុងនេះនឹងត្រូវកត់ត្រាសម្រាប់ការវិដំឡៃនៅពេលដំឡើងឋានៈទូនីតិផងដែរកញ្ញាបុលជេតារៀបការបន្តពីព័ត៌មាននេះបទបញ្ជាផ្ទៃក្នុងដែលចុះហត្ថលេខាដោយរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកសុនចន្ទថលនៅថ្ងៃទី11ខែកុម្ភៈឆ្នាំ2019បានកំណត់ឲ្យរដ្ឋមន្ត្រីរាជការនយោជិតនៃអង្គភាពក្រមអាវាតក្រសួងមួយនេះត្រូវគោរពនៅចំណុចមួយចំនួនមន្ត្រីរាជការត្រូវពាក់មួកសុវត្ថិភាពឲ្យបានត្រឹមត្រូវទាំងអ្នកបើកបរនិងអ្នករួមដំណើររាល់ពេលធ្វើដំណើរតាមតូចក្រយានយន្តនិងត្រូវពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពនៅពេលធ្វើដំណើរតាមរថយន្តមន្ត្រីក្រមអាវាតក្រសួងសាធារណការត្រូវបើកបរគោរពតាមល្បឿនកំណត់ទៅតាមប្រភេទយានយន្តមន្ត្រីត្រូវបើកបរគោរពសិទ្ធិអតិភិបនៅកន្លែងប្រសពមន្ត្រីបើកបរចែងក្នុងស្ថានភាពគ្រោះថ្នាក់មន្ត្រីបើកបរក្រោមឥទ្ធិពលគ្រឿងស្រវឹងគ្រឿងញៀនឬក្នុងស្ថានភាពងងុយគេងនិងមន្ត្រីប្រើទូរស័ព្ទដោយគ្មានឧបករណ៍ស្រូបសំឡេងភ្ជាប់ទំនាក់ទំនងពេលបើកបរមន្ត្រីត្រូវពិនិត្យសុវត្ថិភាពយានយន្តមុននឹងបើកបរនិងត្រូវមានប័ណ្ណបើកបរប័ណ្ណសម្គាល់យានយន្តវិញ្ញាបនបត្រត្រួតពិនិត្យលក្ខណៈបច្ចេកទេសយានយន្តការបំពានឬប្រព្រឹត្តល្មើសនិងបទបញ្ជាផ្ទៃក្នុងមន្ត្រីរាជការនយោជិតនឹងត្រូវបានជូនដំណឹងជាបន្ទាន់ទៅអង្គភាពសម័យធ្វើការណែនាំហើយកត់ត្រានៅកំហុសដើម្បីបញ្ចូលក្នុងការវិដំឡៃនៅពេលដំឡើងឋានៈតួនាទីឬការផ្ដល់រង្វាន់លើកទឹកចិត្តនានាបទបញ្ជាផ្ទៃក្នុងបានចែកដូចនេះជាមួយគ្នានេះក្រសួងសាធារណការបានចេញសេចក្តីណែនាំចុះថ្ងៃទី11ខែកុម្ភៈដែលបានបញ្ជាឲ្យអង្គភាពក្រមអាវាតក្រសួងត្រូវរៀបចំកម្មវិធីអប់រំផ្សព្វផ្សាយអំពីខ្លឹមសារច្បាប់ចរាចរណ៍ផ្លូវគោកយ៉ាងតិចមួយត្រីមាសម្ដងដើម្បីលើកកម្ពស់ការប្រុងប្រយ័ត្នធានាសុវត្ថិភាពចរាចរណ៍ហើយអង្គភាពត្រូវជំរុញការអនុវត្តបទបញ្ជាផ្ទៃក្នុងឲ្យបានម៉ឺងម៉ាត់និងបង្កើតកម្មវិធីប្រឡងប្រណាំងលើកទឹកចិត្តចំពោះមន្ត្រីរាជការនយោជិតដែលបានអនុវត្តល្អតាមបទជាផ្ទៃក្នុងពីនាងខ្ញុំបុលជាតាវិសុ FM 102 20ឆ្នាំចុងក្រោយបរទេសជិត 2,000 នាក់បានសញ្ជាតិខ្មែរខណៈខ្មែរ135នាក់បោះបង់សញ្ជាតិបើគិតចាប់តាំងពីឆ្នាំ1999មកកម្ពុជាបានផ្ដល់សញ្ជាតិខ្មែរដល់ជនបរទេសជិត 2,000 នាក់ប៉ុន្តែស្របពេលជាមួយគ្នានោះជនជាតិខ្មែរចំនួន135នាក់បានលះបង់សញ្ជាតិខ្មែររបស់ខ្លួននេះបើយោងតាមរបាយការណ៍ស្តីពីលទ្ធផលការងារឆ្នាំ2018និងលើកទិសដៅការងារឆ្នាំ2019របស់ក្រសួងមហាផ្ទៃរបាយការណ៍ដែលបង្ហាញកាលពីព្រឹកថ្ងៃទី13កុម្ភៈបានដឹងថានៅឆ្នាំ2018ក្រសួងមហាផ្ទៃបានពិនិត្យសំណើបរទេសសម្ចូលសញ្ជាតិខ្មែរចំនួន22នាក់និងសំណើសំលះបង់សញ្ជាតិខ្មែរចំនួន6នាក់ក្នុងនោះមានស្ត្រី3នាក់ក្នុងចំណោមបរទេសសម្ចូលសញ្ជាតិខ្មែរ22នាក់មាន20នាក់ជាស្ត្រីសំចូលតាមលក្ខខណ្ឌវិនិយោគទុន2នាក់និងតាមលក្ខខណ្ឌស្នាក់នៅកម្ពុជាចាប់ពី7ឆ្នាំឡើងទៅក្រសួងមហាផ្ទៃបានបញ្ជាក់ជារួមថាគិតចាប់តាំងពីឆ្នាំ1999ជនបរទេសដែលទទួលបានសញ្ជាតិខ្មែរដោយសញ្ជាតិតូវនីយកម្មមាន1939នាក់ក្នុងនោះលក្ខខណ្ឌវិនិយោគទុនមាន1707នាក់39សញ្ជាតិអ្នកស្នាក់នៅចាប់ពី7ឆ្នាំមាន224នាក់22សញ្ជាតិនិងស្នាក់ដោយពិសេស4នាក់បន្ថែមពីនេះមាន66នាក់ដែលមកពី29សញ្ជាតិបានក្លាយជាជនជាតិខ្មែរតាមលក្ខណៈពីពីពីអ្វីដែលគួរឲ្យកត់សម្គាល់នោះរបាយការណ៍បានបង្ហាញឲ្យឃើញថាជនជាតិខ្មែរដែលបានបោះបង់សញ្ជាតិខ្លួនឯងវិញមានចំនួន135នាក់ផងដែរបើគិតចាប់តាំងពីឆ្នាំ1999មកបាទយើងបែរព័ត៌មានតាក់ទងនឹងខេត្តព្រះសីហនុលោកយ៉នមីនស្នើឲ្យឥណ្ឌាមកវិនិយោគក្នុងខេត្តព្រះសីហនុ
អភិបាលខេត្តព្រះសីហនុស្នើឲ្យអ្នកវិនិយោគឥណ្ឌាដាក់ទុនរកស៊ីនៅខេត្តតំបន់ទេសចរមួយនេះការស្នើនេះធ្វើឡើងក្នុងជំនួបជាមួយលោកស្រីម៉ានីកាជែនអយ្យកៈអរដ្ឋទូតនៃស្ថានទូតឥណ្ឌាប្រចាំកម្ពុជាលោកបាល់ប្រណយរៀបការបន្តពីព័ត៌មាននេះក្នុងជំនួបពិភាក្សាគ្នានោះលោកយុនមីនបានប្រាប់អគ្គរដ្ឋទូតឥណ្ឌាថាខេត្តព្រះសីហនុកំពុងមានអ្នកវិនិយោគបរទេសជាច្រើនជាពិសេសវិនិយោគិនចិនប៉ុន្តែវិនិយោគិនឥណ្ឌាមិនទាន់មាននៅឡើយដូច្នេះដើម្បីទាក់ទាញអ្នកវិនិយោគពីឥណ្ឌានេះអភិបាលខេត្តព្រះសីហនុបានសន្យាថាអាជ្ញាធរនឹងជួយសម្រួលនិងអនុគ្រោះគ្រប់បែបយ៉ាងដល់អ្នកទេសចរនិងវិនិយោគឥណ្ឌាដែលមកវិនិយោគនៅខេត្តព្រះសីហនុបើតាម Facebook រដ្ឋបាលខេត្តព្រះសីហនុលោកយុនមីនបានស្នើដូច្នេះឯកអគ្គរដ្ឋទូតឥណ្ឌាថ្មីប្រចាំនៅកម្ពុជាជួយសັບផ្សាយពីសក្តានុពលរបស់ខេត្តព្រះសីហនុដល់ប្រជាពលរដ្ឋនិងអ្នកវិនិយោគិនឥណ្ឌាមកធ្វើការវិនិយោគនៅខេត្តព្រះសីហនុជាការឆ្លើយតបលោកស្រីម៉ានីកាចែនឯកអគ្គរដ្ឋទូតឥណ្ឌាសន្យាជួយជំរុញអ្នកវិនិយោគនិងទេសចរឥណ្ឌាមកទស្សនាខេត្តព្រះសីហនុសម្រាប់គោលដៅវិនិយោគនាថ្ងៃខាងមុខឥណ្ឌានិងកម្ពុជាមានកិច្ចសហប្រតិបត្តិការទំនាក់ទំនងល្អដោយផ្តោតលើកិច្ចសហប្រតិបត្តិការអាស៊ានលើគម្រោងអភិវឌ្ឍន៍មេគង្គវិស័យអប់រំបណ្ដុះបណ្ដាលធនធានមនុស្សក្នុងមួយឆ្នាំមួយឆ្នាំឥណ្ឌាជួយបណ្ដុះបណ្ដាលធនធានមនុស្សកម្ពុជាចំនួន150នាក់ហើយនឹងកើនឡើង29នាក់ទៀតនៅឆ្នាំ2019នេះក្នុងនោះក៏មានវិស័យការពារជាតិបណ្ដុះបណ្ដាលធនធានមនុស្សផ្នែកកងទ័ពជើងទឹកផ្ដោតសំខាន់លើបច្ចេកទេសដោះមីននិងយុទ្ធភ័ណ្ឌមិនទាន់ផ្ទុះជាដើមនេះជាការលើកឡើងរបស់ឯកអគ្គរដ្ឋទូតឥណ្ឌាថ្មីប្រចាំនៅកម្ពុជាគួររំលឹកថានៅឆ្នាំ2017មានអ្នកទេសចរឥណ្ឌាមកកំសាន្តខេត្តព្រះសីហនុចំនួន1025នាក់ហើយក្នុងឆ្នាំ2018មានចំនួន2578នាក់ពីខ្ញុំបាទប្រណយវិទ្យុ FM 102កម្ពុជាបាននាំចេញអង្ករ760,000តោនធ្លាក់ចុះ 5% នៅដើមឆ្នាំ2019កម្ពុជាបាននាំចេញអង្ករទៅទីផ្សារអន្តរជាតិជាង 59.60,000 តោនតែប៉ុណ្ណោះនៅខែមករាឆ្នាំ2019នេះតួលេខនាំចេញនេះបានធ្លាក់ចុះ 5% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2018មានជាង 62.20,000 តោននេះបើតាមរបាយការណ៍លេខាធិការដ្ឋានច្រកចេញចូលតែមួយសម្រាប់បំពេញបែបបទនាំចេញអង្កររបស់ក្រុមការងារផ្នែកស្រូវអង្ករនៃវេទិការីរដ្ឋាភិបាលផ្នែកឯកជនបើតាមរបាយការណ៍ដដែលសហភាពអឺរ៉ុបនៅតែជាទីផ្សារដ៏ធំរបស់កម្ពុជាប៉ុន្តែបើគិតតាមប្រទេសវិញចិនគឺជាអតិថិជនលំដាប់លេខ1ដែលបាននាំអង្ករពីកម្ពុជាជាង 17,000 តោនខណៈដែលប្រទេសបារាំងស្ថិតក្នុងលំដាប់ទី2ដែលនាំអង្ករចូលសរុបជាង 9,000 តោននិងម៉ាឡេស៊ីនាំអង្ករចូលជាង 5,000 តោនកាលពីថ្ងៃទី21មករាកន្លងទៅប្រទេសចិនបានប្រកាសទិញអង្ករពីកម្ពុជាច្រើនជាងមុនលើសទ្វេដងក្នុងចំនួន 400,000 តោននៅក្នុងឆ្នាំ2019សូមរំលឹកថាសហភាពអឺរ៉ុបចាប់ផ្ដើមគិតពន្ធលើអង្ករកម្ពុជាសម្រាប់រយៈពេល3ឆ្នាំជាប់គ្នាគឺគិតចាប់ពីថ្ងៃទី18មករាឆ្នាំ2019តទៅឆ្នាំទី1តម្លៃពន្ធចំនួន175អឺរ៉ូប្រហែល200ដុល្លារក្នុងអង្ករ1តោនតម្លៃ150អឺរ៉ូប្រហែល170ដុល្លារក្នុងអង្ករ1តោននៅឆ្នាំទី2និងចុះមកត្រឹម125អឺរ៉ូប្រហែល142ដុល្លារក្នុង1តោននៅឆ្នាំទី3វិទ្យុ FM 102ផ្សាយកម្មវិធីព័ត៌មានរៀងរាល់ម៉ោងចាប់ពីម៉ោង7ព្រឹកដល់ម៉ោង5ល្ងាចព័ត៌មានអន្តរជាតិបាទយើងផ្ដើមព័ត៌មានអន្តរជាតិដំបូងនៅថ្ងៃនេះនិយាយអំពីរដ្ឋាភិបាលវៀតណាមបានស្នើឲ្យគណៈកម្មាធិការអង្គការសហប្រជាជាតិដែលទទួលបន្ទុកពិនិត្យទណ្ឌកម្មអន្តរជាតិប្រឆាំងកូរ៉េខាងជើងបើកផ្លូវឲ្យមន្ត្រីជាន់ខ្ពស់ប្រទេសនេះចូលទឹកដីវៀតណាមបានមន្ត្រីជាន់ខ្ពស់ទាំងនោះរួមបញ្ចូលទាំងអ្នកមានឈ្មោះក្នុងបញ្ជីទណ្ឌកម្មអន្តរជាតិផងដែរ
លោកណាត់ឈីលេងរាយការណ៍បន្តពីព័ត៌មាននេះការស្នើដកបំរាមលើការធ្វើដំណើររបស់ប្រតិភូកូរ៉េខាងជើងទាំងអស់នេះធ្វើឡើងប្រមាណសប្តាហ៍ប៉ុណ្ណោះមុនពេលក្រុងហាណូយរៀបចំកិច្ចប្រជុំកំពូលរវាងប្រធានាធិបតីអាមេរិកដូណាល់ត្រាំនិងមេដឹកនាំកំពូលកូរ៉េខាងជើងគីមចុងអ៊ុនជាលើកទី2នេះជាការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានរុស្ស៊ី TASS ដែលស្រង់សម្ដីអ្នកការទូតវៀតណាមថ្ងៃអង្គារទី12ខែកុម្ភៈវៀតណាមបានស្នើសុំទៅគណៈកម្មាធិការសម្រាប់ការលើកលែងបំរាមធ្វើដំណើរដែលស្ថិតក្រោមទណ្ឌកម្មអន្តរជាតិដើម្បីឈានទៅរៀបចំកិច្ចប្រជុំកំពូលអាមេរិកកូរ៉េខាងជើងថ្ងៃទី27ដល់ថ្ងៃទី28ខែកុម្ភៈខាងមុខការស្នើសុំនេះនឹងត្រូវសម្រេចនៅថ្ងៃទី19ខែគុំភៈខាងមុខនេះជាសម្ដីរបស់អ្នកការទូតវៀតណាមដែលមិនបានបញ្ជាក់អត្តសញ្ញាណមន្ត្រីរូបនេះបន្ថែមថាបើសិនជាមានការឯកភាពការអនុញ្ញាតពិសេសឲ្យចូលរួមមកកាន់ទឹកដីវៀតណាមនេះនឹងផ្ដល់ឲ្យដល់រាល់ប្រតិភូកូរ៉េខាងជើងទាំងអស់រួមទាំងមន្ត្រីជាន់ខ្ពស់មួយចំនួនដែលមានឈ្មោះក្នុងបញ្ជីទណ្ឌកម្មអន្តរជាតិផងដែរគួរឲ្យដឹងដែរថាឆ្នាំ2018នៅពេលដែលសង្ហបុរីរៀបចំកិច្ចប្រជុំប្រវត្តិសាស្ត្ររវាងលោកដូណាល់ត្រាំនិងលោកគីមចុងអ៊ុនលើកទី1នៅពេលកូរ៉េខាងត្បូងរៀបចំកីឡាអូឡាំពិករដូវរងាប្រទេសទាំងពីរនេះបានស្នើសុំទៅកាន់គណៈកម្មាធិការអង្គការសហប្រជាជាតិដូចគ្នាកាលពីថ្ងៃទី9ខែកុម្ភៈប្រធានាធិបតីដូណាល់ត្រាំលោកនឹងជួបជាមួយនឹងលោកគីមចុងអ៊ុនជាថ្មីទៀតនៅរដ្ឋធានីហាណូយប្រទេសវៀតណាមនៅថ្ងៃទី27ខែកុម្ភៈការសម្រេចជ្រើសយកក្រុងហាណូយនេះធ្វើឡើងបន្ទាប់ពីមានកិច្ចប្រជុំរវាងតំណាងពិសេសរបស់អាមេរិកទទួលបន្ទុកកូរ៉េខាងជើង Stephen Began ជាមួយតំណាងពិសេសកូរ៉េខាងជើងទទួលបន្ទុកកិច្ចការអាមេរិកលោក Kim Hee-chul នាយរដ្ឋធានីភ្ជុងយ៉ាងផងបច្ចុប្បន្ននេះដែរអបអរដ្ឋមន្ត្រីវៀតណាមលោក Pham Binh Minh ដែលជារដ្ឋមន្ត្រីការបរទេសកំពុងបំពេញទស្សនកិច្ចរបស់លោក Pham ធ្វើឡើងតាមការអញ្ជើញរបស់ភាគីកូរ៉េខាងជើង Ri Yong-ho ដើម្បីទទួលស្វាគមន៍ប្រតិភូនិងមេដឹកនាំកូរ៉េខាងជើងមកចូលរួមប្រជុំចុងខែកុម្ភៈនេះពីខ្ញុំបាទ Nat Chi Leng Vichu FM 102កូរ៉េខាងត្បូងបដិសេធសម្ដីលោកត្រាំដែលថាខ្លួនចេញថ្លៃការពារ500លានដុល្លារទៀតវាមានប្រធានាធិបតីកូរ៉េខាងត្បូងនៅថ្ងៃទី13កុម្ភៈបានទាត់ចោលការថាតិបាយរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំដែលថាកូរ៉េខាងត្បូងយល់ព្រមបង្កើនការចំណាយសម្រាប់វត្តមានយោធាអាមេរិកចំនួន500លានដុល្លារទៀតការលើកឡើងរបស់លោកត្រាំធ្វើឡើងបន្ទាប់ពីសម្ព័ន្ធមិត្តទាំងពីរចុះកិច្ចព្រមព្រៀងលើការបែងចែកការចំណាយសម្រាប់ការទ្រទ្រង់វត្តមានយោធាអាមេរិកទាំងជិត 30,000 នាក់នៅក្នុងឆ្នាំ2019លោកបាល់ប្រណយរៀបការបន្តពីព័ត៌មាននេះកូរ៉េខាងត្បូងនិងអាមេរិកទើបតែយល់ព្រមលើការបែងចែកវិភាគទានសម្រាប់យោធាអាមេរិកដែលកំពុងពង្រាយនៅលើទឹកដីកូរ៉េខាងត្បូងក្រោយការចរចាជាច្រើនលើកដែលអមដោយការទាមទាររបស់លោកដូណាល់ត្រាំផងនោះកូរ៉េខាងត្បូងក៏បានយល់ព្រមបង្កើនវិភាគទានរបស់ខ្លួនចំនួន920លានដុល្លារសម្រាប់ការចំណាយក្នុងឆ្នាំ2019យ៉ាងណាមិញប្រធានាធិបតីអាមេរិកនៅតែចង់ឲ្យកូរ៉េខាងត្បូងបង្កើនថវិការបស់ខ្លួនថែមទៀតដើម្បីសម្រាលអំរែកហិរញ្ញវត្ថុលើស្មាអាមេរិកក្នុងកិច្ចប្រជុំគណៈរដ្ឋមន្ត្រីថ្ងៃទី12ខែកុម្ភៈលោកត្រាំនិយាយថាកូរ៉េខាងត្បូងចំណាយលុយ500លានដុល្លារសម្រាប់ការការពារដែលត្រូវចំណាយដល់5000លានដុល្លារលោកបន្តថាដោយមានអន្តរាគមរបស់រដ្ឋមន្ត្រីការបរទេសម៉ៃពំពេអូនិងទីប្រឹក្សាសន្តិសុខចនប៊ុនតុនកូរ៉េខាងត្បូងក៏សុខចិត្តចេញចំនួន500លានដុល្លារទៀតយ៉ាងណាមិញបើគិតតាមតួលេខរបស់លោកត្រាំការចំណាយរបស់ក្រុងសេអ៊ូលនៅឆ្នាំ2019មានលើសពីតួលេខខាងលើដែលបានព្រមព្រៀងគ្នារួចហើយនោះវិមានប្រធានាធិបតីកូរ៉េខាងត្បូងចេញមុខបដិសេធសម្ដីរបស់លោកត្រាំលោកគីមអ៊ីយូខេយ៉មអ្នកនាំពាក្យវិមានឆាងវ៉ាដែលប្រាប់អ្នកសារព័ត៌មានថាក្នុងការចរចាចុងក្រោយភាគីទាំងពីរបានកំណត់ចំនួនរួចហើយសម្រាប់មួយឆ្នាំហ
ហើយអាចបន្តមួយឆ្នាំទៀតបើភាគីទាំងពីរឯកភាពគ្នាដូច្នេះកូរ៉េខាងត្បូងនិងអាមេរិកអាចសម្រេចចិត្តរក្សាទំហំវិភាគទាននៅកម្រិតដូចសប្តាហ៍ថ្ងៃបន្ទាប់ពីត្រួតពិនិត្យលើភាពបង្ការនោះអ្នកនាំពាក្យខាងលើបញ្ជាក់ដូចនេះមុននឹងបន្តថាអាមេរិកនឹងមិនគិតថាចង់ឲ្យកូរ៉េខាងត្បូងបង្ការអ្វីទៀតឡើយនេះបើតាមការផ្សាយរបស់ទីភ្នាក់ងារព័ត៌មានយនហាប់តាមពិតទៅសម្រាប់វិភាគទានឆ្នាំ2019នេះក្រុងសេអ៊ូលបានបង្កើនការចំណាយរបស់ខ្លួនសម្រាប់ទាហានអាមេរិក28,500 នាក់រួចស្រេចហើយបើធៀបនឹងឆ្នាំ2018ដែលមានចំនួន853លានដុល្លារប៉ុន្តែខ្ទង់ចំណាយរបស់សេអ៊ូលនៅមានកម្រិតទាបជាងការទៀមទារបស់វ៉ាស៊ីនតោដែលចង់ឲ្យបង្កើនឲ្យលើស1000លានដុល្លារឯណោះពីខ្ញុំបាទប្រណៃវិទ្យុ FM 102កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ FM 102ក៏មានការផ្សាយឡើងវិញនៅរៀងរាល់ថ្ងៃចាប់ពីម៉ោង10រហូតដល់ម៉ោង11យប់បាទប្រិយមិត្តអ្នកស្ដាប់វិទ្យុ FM 102ជាទីមេធីព័ត៌មានផ្សាយជាបន្តទៅទៀតនេះលោកអ្នកនាងនឹងបានស្ដាប់នាទីបទសម្ភាសន៍នៅថ្ងៃនេះរៀបចំជូនដោយអ្នកស្រីអ៊ីសារ៉ូហានីស្ដី2លោកខិនរ៉ូអ៊ីស៊ូចាត់ទុកមន្ត្រីពេទ្យកុមារអង្គរជាចំណែកមួយនៃជីវិតរបស់ខ្លួននិងនាទីបទយោការៀបចំជូនដោយកញ្ញាពោសាគុណស្ដី2លោកស្រុនស្រូនជួលផ្ទះឲ្យនិស្សិតស្នាក់ព្រោះខ្លួនធ្លាប់វេទនាសម្រានតាមផ្លូវ3ឆ្នាំបទសម្ភាសន៍កាលពីថ្ងៃទី25មករាឆ្នាំ2019មន្ទីរពេទ្យកុមារអង្គរបានប្រារព្ធខួប20ឆ្នាំនៃការបង្កើតមន្ទីរពេទ្យដែលព្យាបាលកុមារមិនគិតថ្លៃមួយនេះស្ថាបនិកមន្ទីរពេទ្យកុមារអង្គរលោកខិនរ៉ូអ៊ីស៊ូដែលជាជនជាតិជប៉ុនរូបនេះបានចាត់ទុកមន្ទីរពេទ្យមួយនេះថាជាផ្នែកមួយនៃជីវិតរបស់លោកជាផ្នែកមួយនៃជីវិតរបស់លោកដោយសារលោកមានក្តីស្រមៃចង់ឃើញកុមារកម្ពុជាទទួលបានការថែទាំការព្យាបាលប្រកបដោយគុណភាពដោយក្តីមេត្តាក្នុងមន្ទីរពេទ្យនេះជាបន្តសូមស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីអ៊ីសារ៉ូហានីនិងលោកខិនរ៉ូអ៊ីស៊ូដែលលោកនិយាយជាភាសាអង់គ្លេសនឹងមានការប្រែសម្រួលជាភាសាខ្មែរដូចតទៅអរគុណច្រើនលោកខេនរ៉ូដែលបានឆ្លារការដល់ប្រាបទសុភ័ក្រអសាព័ត៌មានថ្មីថ្មីយើងនឹងថាថ្ងៃនេះជាខួប20ឆ្នាំសំណួរខ្ញុំខ្លីៗនេះចង់ជម្រាបទៅលោកដែលជាស្ថាបនិកមន្ទីរពេទ្យកុមារតើ20ឆ្នាំនេះអ្វីទៅជាអត្តន័យពិតប្រាកដរបស់មន្ទីរពេទ្យកុមារអង្គរ Well, actually, the 24 years since I started. Got ha tam pa tau 20 chnam nai ka ko kam ti pem kumang ko tae bo san na rop tang chnam dae chap dam tang pi got mean kamnat doy pa dam phoe rueng nang nang ve sarop tau 24 chnam anchang 24 chnam nei គឺវាមាននៃធំធេងសម្រាប់ជីវិតរបស់គាត់ហើយទីពេទ្យកម្ពុជាក៏គឺជាផ្នែកមួយនៃឆាកជីវិតរបស់គាត់ដែរតើតង់ទៅនឹងការព្យាបាលរបស់កុមារវិញតើរយៈពេល20ឆ្នាំនេះលោកសង្កេតឃើញថាវាមានការវិវត្តយ៉ាងម៉េចខ្លះសម្រាប់នៅក្នុងទីពេទ្យនេះការព្យាបាល Well my first idea is that treat every patients every children as if your own child taking care compassionate care ចាតាមអ្វីដែលគាត់បាននិយាយបញ្ញមកគឺគាត់ដល់សំខាន់ផុតការពេលដែលចាប់ផ្ដើមបង្កើតទីពេទ្យកម្ពុជាក្នុងដំបងគឺក្នុងគោលបំណងតែមួយគត់គឺឲ្យកម្ពុជាកម្ពុជាទាំងអស់ទទួលបាននូវការថែទាំនិងព្យាបាលប្រកបដោយគុណភាពហើយនឹងប្រកបដោយក្តីមេត្តាករុណាពីព្រោះដោយសារមូលហេតុហើយបានគាត់និយាយអញ្ចឹងដោយសារនៅពេលដែលគាត់បានមកទស្សនានៅមន្ទីរពេទ្យខេត្តសៀមរាបរបស់យើងហ្នឹងគាត់គឺជួបប្រទះហេតុការណ៍ហ្នឹងផ្ទាល់ភ្នែករបស់គាត់ដោយមានក្មេងស្រីម្នាក់អាយុប្រហែលនឹងកូនស្រីរបស់គាត់បានស្លាប់នៅចំពោះមុខគាត់ដោយសារតែកូនហ្នឹងស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរហើយត្រូវបានគ្រូពេទ្យហ្នឹង
គាត់សុំស្នើសុំ2ដុល្លារមុននឹងធ្វើការព្យាបាលអញ្ចឹងកូននឹងក៏ទទួលបានរងគ្រោះបានរងគ្រោះដល់អាយុជីវិតគាត់រួចទៅហើយដែលលុយនឹងអាចយកពីកូននឹងបាននៅពេលក្រោយប៉ុន្តែសំខាន់បំផុតគឺត្រូវជួយសង្គ្រោះជីវិតកូននឹងសិនប៉ុន្តែគាត់ឃើញស្ថានភាពបែបហ្នឹងហើយទើបគាត់មាន concept មួយហើយគាត់មានគំនិតមួយថាកូនខ្មែរក៏ដោយឬក៏ក្មេងៗណាក៏ដោយគឺគួរតែទទួលបាននៅការព្យាបាលនិងថែទាំហ្នឹងដូចថាដូចជាកូនកូនរបស់ខ្លួនឯងនៅពេលដែលគ្រូពេទ្យគាត់ផ្ដល់ការព្យាបាលឲ្យអញ្ចឹងហើយគាត់នៅតែចែករំលែកនៅទស្សនៈមួយនេះជូនដល់បុគ្គលិកទាំងអស់នៅក្នុងទីពេទ្យកម្ពុជាថាសូមឲ្យព្យាបាលកុមារទាំងអស់ឲ្យដូចជាកូនកូនរបស់ខ្លួនឯងអញ្ចឹងតើតង់តឹងការព្យាបាលនិយាយដល់ថាទីពេទ្យកុមារអង្គរគឺដើរតួយ៉ាងសំខាន់មែនទែនក្នុងការព្យាបាលកុមារដោយមិនគិតថ្លៃកលការនេះតើយើងគិតថាអង្គរទីពេទ្យកុមារអង្គរនឹងបន្តនិរន្តរភាពក្នុងការព្យាបាលកុមារនេះដល់គិតថ្លៃទៅមុខទៀតឬក៏យ៉ាងណាដែរ That is up to the people here.I'm found out but I តាមដែរគាត់គិតថាធម្មតាតម្លៃចង់និយាយការចំណាយទៅលើការព្យាបាលនិងថែទាំជាពិសេសវិស័យសុខាភិបាលគឺវាមានចំណាយការចំណាយនឹងថ្លៃខ្ពស់ណាស់អញ្ចឹងហើយគាត់គិតថាមន្ទីរពេទ្យមួយមិនអាចដំណើរការដោយផ្ដល់ការព្យាបាល free ឬមួយក៏ដោយមិនយកប្រាក់ហ្នឹងជារៀងរហូតបានទេប្រកបជាមានដល់ពេលវេលាណាមួយដែលមានប្រព័ន្ធដែលនឹងមានប្រព័ន្ធមួយដែលអាចជួយដល់ការទ្រទ្រង់ក្នុងការចំណាយនៃការថែទាំនិងព្យាបាលរបស់មន្ទីរពេទ្យមួយបានប៉ុន្តែនៅក្នុងមន្ទីរពេទ្យកម្ពុជាលោកបានមានប្រសាសន៍ថាគាត់ចង់ឲ្យឃើញចង់ឃើញថា system ហ្នឹងគឺប្រកបជាមានការផ្ដល់ការ free ក្នុងការថែទាំព្យាបាលហ្នឹងទៅលើកុមារមួយចំនួនដែលគាត់អត់មានលទ្ធភាពប្រកបក៏ប៉ុន្តែសម្រាប់អ្នកដែលមានលទ្ធភាពប្រកបគាត់ជឿថាប្រកបជាគាត់អាចមានលទ្ធភាពក្នុងការដែលគាត់បរិច្ចាគត្រឹមតែតម្លៃចូលមកធ្វើការព្យាបាលថែទាំប៉ុន្តែសំខាន់បំផុត system របស់ទីពេទ្យកម្ពុជាទោះបីជាមានការប្រែប្រួលកាត់ឡើងក៏យើងនៅតែធ្វើការជួយសង្គ្រោះជីវិតកុមារជាធំជាមុនសិនរឿងការដេញបរិច្ចាគឬមួយក៏ការបង់ប្រាក់ឬក៏អីយ៉ាងម៉េចនោះគឺជារឿងបន្តបន្សំទេចាអញ្ចឹងគាត់សង្ឃឹមថានៅថ្ងៃណាមួយការប្រព័ន្ធនេះនឹងត្រូវបានយកលើកយកមកពិភាក្សាគ្នាហើយនឹងធ្វើការអនុវត្តប្រកបដោយសុខភាពនិងមានតម្លាភាពជាពិសេសគឺត្រូវតែមានដូចថាក្រោមការគោលការណ៍ដែលមានការព្រមព្រៀងពីខាងអាជ្ញាធរហើយនឹងក៏ថ្នាក់ដឹកនាំរបស់មន្ទីរពេទ្យរួមទាំងក្រុមប្រឹក្សាភិបាលរបស់មន្ទីរពេទ្យកម្ពុជាផងដែរខ្ញុំសូមមកសួរចុងក្រោយដែល last question ចង់សួរថាតើរយៈពេល20ឆ្នាំនេះលោកសង្កេតឃើញថាការវិវត្តនៃការព្យាបាលកុមារប្រព័ន្ធសុខាភិបាលនៅប្រទេសកម្ពុជាអាចទទួលបានហើយនៅឬក៏វានៅមានកម្រិតណាមួយដែលយើងត្រូវតែបន្ថែមវាទៀតI can see and I'm happy to see the growth of economy infrastructures ការដែលគាត់បានឃើញថាប្រទេសកម្ពុជាយើងសប្តាហ៍ឃើញថាមានការកើនឡើងនៅវិស័យសេដ្ឋកិច្ចដែលមានការកើនឡើងខ្លាំងគួរឲ្យកត់សម្គាល់ក៏ប៉ុន្តែគាត់នៅឃើញមានភាពរវាងចង់និយាយថាគម្លាតរវាងដែលប្រជាកសិករជាមួយនឹងអ្នកដែលចំនួនធ្វើចំនួនអញ្ចឹងឃើញថានៅមានកម្រិតមួយខ្ពស់ដែលអាចនឹងបង្កបញ្ហាមួយចំនួនដល់ប្រទេសកម្ពុជាដែរហើយជាពិសេសវាអាចពាក់ព័ន្ធខ្លាំងទៅនឹងនៅពេលដែលសេដ្ឋកិច្ចមានការកើនឡើងខ្លាំងតើការកើនឡើងនៃសេដ្ឋកិច្ចហ្នឹងតើវាបានដល់
រីសាយភេទៅដល់វិជាកសិករដែរអត់ពីព្រោះជាទូទៅវិជាកសិករគាត់មិនសូវជាអ្នកដែលមានឥទ្ធិពលខ្លាំងពីអ្នកដែលធ្វើចំនួនទេយល់ឃើញថាចំពោះវិស័យសុខាភិបាលឃើញថាមានភាពល្អប្រសើរច្រើនក៏ប៉ុន្តែក៏ចង់ឃើញអ្វីដែលមានការរីកចម្រើននោះគឺការថែទាំតែប្រកបដោយគុណភាពនិងការយកចិត្តទុកដាក់ជាពិសេសគឺការស្វាគមន៍អ្នកជំងឺឬក៏កុមារដែលឈឺនឹងប្រកបដោយទឹកចិត្តមួយដែលថារាក់ទាក់តាឬក៏ភាពកក់ក្ដៅចាចង់ក្រោយអគុណលោកអខេនរូដែលបានប្របសម្ភារអសាព័ត៌មានថ្មីថ្មីតាក់ទងទៅនឹងខួប20ឆ្នាំនៃការបង្កើតមន្ទីរពេទ្យកុមារអង្គរ Yeah, well, thank you very much. បាត់យកការព្រោះតែធ្លាប់រងទុក្ខវេទនាជោគជွំពីការដើរសម្រានតាមផ្លូវអរិយពេលប្រមាណជាង3ឆ្នាំបានជំរុញចិត្តលោកស្រុនស្រុនជួលផ្ទះមួយល្វែងតម្លៃ$350ឲ្យនិស្សិតស្នាក់នៅដើម្បីជួយសម្រាលទុក្ខលំបាករបស់ពួកគេមិនមែនមនុស្សគ្រប់រូបចេះតែអាចមកស្នាក់នៅផ្ទះនេះបានទេតែក៏មិនសំដៅទៅលើអ្នកដែលមានឬក៏អ្នកក្រនោះដែរអ្នកដែលអាចមកស្នាក់នៅផ្ទះនេះបានត្រូវមានលក្ខខណ្ឌ3យ៉ាងទី1ត្រូវតែជាអ្នករៀនទី2ត្រូវតែចេះស្រឡាញ់អ្នកនៅជាមួយគ្នាឲ្យដូចបងប្អូននិងទី3ត្រូវតែចូលរួមធ្វើការងារសង្គមដើម្បីបានជាច្បាស់តនតនេះសូមអញ្ជើញស្ដាប់បទយកាដែលរៀបរៀងដោយកញ្ញាពៅសាគុណដូចតទៅកាលដែលបងនៅភ្នំពេញរយៈពេល3ឆ្នាំជាងដែលបងដើរតាមផ្លូវរហូតហ្នឹងណាគឺបងតែងតែគិតថាដើរដើរទៅមានមនុស្សម្នាក់ហើយយើងទៅនៅផ្ទះហ្នឹងណាយើងដឹងតែរស់ហើយយើងអត់ចង់បានអីទាំងអស់គឺយើងចង់បានតែជំរងហើយព្រោះពេលភ្លៀងម្ដងម្ដងវេទនាណាហើយដេកដល់សង់អំពើសាតាមកោអីនេះមុះហ្នឹងថាមុះហើយអំពើហ្នឹងគឺវាបងប្អូនវាហើយដេកហ្នឹងអាឡៃនេះជាការរំលឹកពីក្តីស្រមៃថានឹងមានជនសប្បុរសជួយយកអាសាខ្លួនក្នុងគ្រាវេទនាទោះបានដឹងច្បាស់ថាការមករៀននៅទីក្រុងភ្នំពេញជារឿងដ៏លំបាកបំផុតសម្រាប់ជនក្រីក្រតែក្តីស្រឡាញ់ការសិក្សាខ្លាំងលោកស្រុនស្រូនបដិញ្ញាចិត្តថាស៊ូស្លាប់ព្រោះរៀនដំណាប់សងព្រេងដោយរឿងនិទានបុរសមកពីខេត្តកណ្ដាលនាស្រុកកោះធំរូបនេះបានរៀបរាប់ពីដំណើរជីវិតលើដងវិថីថាអត់មានបងប្អូននៅភ្នំពេញអត់មានស្គាល់នរណាទាំងអស់អញ្ចឹងយើងចាប់ផ្ដើមដើរដេកនៅកៅដៃហ្នឹងនៅម្ដុំសានទូតចិនហ្នឹងណាអញ្ចឹងដេកនៅនឹងហើយក៏បានទៅដើរដេកនៅទូតពុងយើងដេកនៅតាមផ្លូវនៅវត្តទូតពុងធ្លាប់ចូលដែរប៉ុន្តែលោកអត់ឲ្យចូលទេតាមពិតយើងដេកកន្លែងណាយើងមិនសុំគេប្រហែលជាកាលហ្នឹងយប់ហ្នឹងបានដេកមិត្តភ័ក្ដិហ្នឹងគេមានយាយរបស់គេនៅម្ដុំអាមេភ្លើងផ្ទះរបស់គេហ្នឹងគេមានដំបូលតែអត់មានជាងទេយ៉ាងណាចឹងយើងទៅដេកផ្ទះជាមួយគេហ្នឹងខែ8ខែ9ហ្នឹងហើយពេលមុននឹងប្រឡងអាហាររកហ្នឹងខែ8ខែ9ខែ10ហ្នឹងទៀងច្រើនណាស់តែពេលអញ្ចឹងយើងដេកកើតទេពិបាកដេកហ្នឹងកើតហ្នឹងពីរនាក់ហ្នឹងបានវាចាប់ដើមស្គាល់យើងដែរហើយព្រោះវាដឹងថាយើងពិបាកដល់ពេលវាជាប់អាហាររូបកោទៅតិចណូវាទៅរៀននៅអាហាររូបកោនៅតិចណូគេមានអាដមរបស់គេកន្លែងអន្តេវិសិកឋានរបស់សាលាហ្នឹងវាទៅចោលយើងអញ្ចឹងនិយាយវាលែងឲ្យនៅហ៎និយាយវាលែងទៅយើងក៏ចេញពីផ្ទះហ្នឹងទៀតដែរដល់រកដេកតាមផ្លូវទៀតដែរអ្វីត្បិតដំណើរជីវិតតោកយ៉ាក់យ៉ាងណាតែបុរសជាកូនទី9ក្នុងចំណោមបងប្អូន14នាក់រូបនេះនៅតែសង្វាតរៀនរហូតជាប់អាហារូបករណ៍3សាលាដោយសារតែជីវភាពទាល់ក្រពេកអតីតសិស្សពូកែដែលជាប់លេខ1រាល់ខែនៅថ្នាក់វិទ្យាល័យនេះបានលះបង់ចោលអាហារូបករណ៍2កន្លែងវិចិត្រសិល្បៈដោយសារតែទេពកោសល្យរបស់ខ្ញុំជាមនុស្សដែលពូកែគូសពូកែឆ្លាក់នៅផ្ទះអញ្ចឹងយើងបានដីមកស្មូនទៅជាគោទៅជាដំរីទៅជាឡានឲ្យតែឃើញរូបភាពអីយើងយកដីឥដ្ឋនៅក្រោយផ្ទះនៅស្រះខ្ញុំហ្នឹងយកមកស្មូនទៅជារូបហ្នឹងបានហើយអញ្ចឹងខ្ញុំជួបអាហារូបករណ៍មួយទៀតគឺកណីរៀននៅវិទ្យាសាស្ត្រជាតិវិទ្យាសាស្ត្រកាលហ្នឹងខ្ញុំសម្រេចអត់រៀនគណិតវិទ្យាទេតែកាលហ្នឹងដាក់ដោយសារតែគាត់ចង់ឲ្យខ្ញុំធ្វើគ្រូទេដំណើរជីវិតមិនមែនលំបាកត្រឹមសេចក្តីតស៊ូធ្វើការនៅស្នាក់នៅទីសាធារណៈគ្រប់កន្លែងដើម្បីការសិក្សាប៉ុណ្ណោះទេ
តែពេលដែលរៀនចប់បុរសកំសត់នៅតែទទួលរងទារុណកម្មការងារដោយត្រូវធ្វើការ23ម៉ោងក្នុងមួយថ្ងៃគេប្រើយើងមិនមែនចង់ធ្វើទេគ្មានណាចង់ធ្វើ23ម៉ោងអត់ទេចឹងទេយ៉ាងណាខ្លះ24ម៉ោង25ដុល្លារមួយខែប៉ុន្តែនៅពេលដែលគេចរចាគេគិតម៉ោងប៉ុន្មានទៅឬក៏23ម៉ោងដំបូងកាលពីចូលអត់ចាំទេគាត់ណាដឹងកាលហ្នឹងដឹងតែចង់មានការងារធ្វើអត់បានដឹងថាតើទៅធ្វើហ្នឹងគេឲ្យធ្វើប្រមាណម៉ោងអត់បានចាំទេដូចជាពេលហ្នឹងអត់មានទៅសង្ហេកុងធារទេគេឲ្យយើងទៅមនុស្សគ្រប់គ្នាអាចមើលឃើញថានេះជាទង្វើឆោតល្ងង់បំផុតព្រោះតែចង់បានការងារធ្វើប៉ុន្តែផលនេះបានផ្ដល់ឲ្យមកវិញនាពេលបច្ចុប្បន្នក្រោយពីបានទម្លុះឧបសគ្គដែលកម្រមានមនុស្សធម្មតាអាចឆ្លងផុតមកដល់បច្ចុប្បន្ននេះលោកស្រុនស្រូនមានសមត្ថភាពធ្វើការជាមួយអង្គការអន្តរជាតិជាច្រើនលើពិភពលោកការងារដែលធ្វើរងថ្ងៃនេះគឺបងធ្វើការងារជាមួយនឹងអង្គការអន្តរជាតិដូចជាអង្គការនៅអង់គ្លេសអង្គការនៅហូឡង់អង្គការនៅថៃអង្គការនៅហ្វីលីពីនអញ្ចឹងបងជួយការងារថ្នាក់ពិភពលោកថ្នាក់តំបន់ជួយទៅលើសិទ្ធិមនុស្សជួយទៅលើសិទ្ធិកុមារជនពិការជួយទៅលើសិទ្ធិអ្នកស្រ្តីផ្ទៃគ្នាជួយទៅលើសេវាសុខភាពជួយទៅលើឆ្លើយច្បាប់អីចឹងណាមានស្ថាប័នច្រើនមិនមែនមានតែមួយទេបងក៏ធ្វើជាមួយ UNICEF ធ្វើជាមួយនឹង UNDP ជាមួយ UN Women ធ្វើជាមួយនឹងស្ថានទូតមួយចំនួននៅស្ថានទូតបារាំងស្ថានទូតស៊ុយអែតស្ថានទូតអង់គ្លេសស្ថានទូតអាមេរិកអញ្ចឹងណាប៉ុន្តែវាមិនមែនជាបុគ្គលិករបស់គេគាត់ថាពេលគេត្រូវការគេហៅយើងទៅហើយឆ្លងផុតពីប្រាក់ខែ25ដុល្លារធ្វើការយ៉ាងលំបាកបច្ចុប្បន្នលោកស្រូនមានប្រាក់ខែគោលប្រមាណជាង1600ដុល្លារហើយយ៉ាងហោចណាស់ជាមុតធ្យមលោកទទួលបានចំណូលប្រមាណជា2000ដុល្លារក្នុងមួយខែឬអាចដល់4000ទៅ5000ដុល្លារអាមេរិកក្នុងមួយខែពីការងារជាទីប្រឹក្សានៅក្នុងអង្គការផ្សេងៗនាងខ្ញុំសូមទាញអារម្មណ៍អស់លោកអ្នកស្ដាប់មកស្វែងយល់អំពីការងារដែលលោកស្រូនជួយនិស្សិតវិញម្ដងទស្សនៈជារឿងដ៏សំខាន់មួយសម្រាប់លោកស្រូនក្នុងការសម្រាលបន្ទុករបស់និស្សិតអ្នកមាននិងអ្នកក្រសុទ្ធតែអាចរស់នៅក្នុងផ្ទះស្នាក់នោះបានតែពួកគេត្រូវប្រកាន់3ចំណុចទី1ត្រូវតែជាអ្នករៀនទី2ត្រូវតែចេះស្រឡាញ់គ្នាដូចបងនិងប្អូនរវាងអ្នកនៅជាមួយគ្នានិងទី3ត្រូវតែចូលរួមក្នុងសកម្មភាពសង្គមផ្ទះដែលបងជួលឲ្យនៅនេះបងអត់ដែលឲ្យគាត់រំលឹកគុណទេបងគ្រាន់តែប្រាប់ថាបើចង់សងគុណបងវិធីសាស្ត្រងាយបំផុតធ្វើឲ្យខ្លួនឯងឯករាជ្យបើខ្លួនឯងឯករាជ្យអាចរស់ខ្លួនឯងបានដើរខ្លួនឯងបានរកផ្ទះនៅខ្លួនឯងបានអានឹងហើយគឺជារបស់ដែលបងចង់ឃើញទី2ប្រសិនបើចង់សងគុណព្យាយាមពេលដែលបងលែងមានលទ្ធភាពជួលផ្ទះហ្នឹងអានឹងជួលផ្ទះហ្នឹងឲ្យបងប្អូនជំនាន់ក្រោយអ្នកផ្សេងផ្សេងទៀតនៅខេត្តណាក៏ដោយឲ្យតែគេមករៀនគឺឲ្យមកព្រោះគោលការណ៍នៅក្នុងកន្លែងរស់នៅមាន3ឯងមករៀននៅជាមួយគ្នាជាបងជាប្អូនជាគ្រួសារជាគ្នាហើយខឹងគ្នាហើយហៅគ្នាវិញហើយចូលរួមសង្គមជួយចាស់ជរាជនពិការជួយអ្នកដទៃដែលខ្សោយជាងយើងឆ្លៀតជួយទៅបុរសរូបនេះថាខ្លួនឲ្យតម្លៃអ្នករៀនបើបងជួយអ្នកក្រអ្នកក្រនឹងបន្តឲ្យបងជួយរហូតនឹងតែបើបងជួយអ្នកចង់រៀនអ្នកចង់ចេះពេលដែលយើងថាគ្រប់ជួយគាត់ចេះគាត់ដឹងគាត់ធ្វើអីបានអញ្ចឹងបានគាត់ជួយខ្លួនឯងបានហើយអញ្ចឹងជួយអ្នករៀនហើយជួយអ្នកក្រវាខុសគ្នានៅក្នុងកន្លែងដែលបងហៅឲ្យមកនៅនេះគឺយើងអាចបានកំណត់ថាអ្នកនឹងមានក្រទេបើអ្នកនឹងមករៀនដឹងបាននៅហើយបើអ្នកឯងក្រក៏ដោយតែអ្នកឯងខ្ជិលរៀនអត់បាននៅទេអត់ទេយើងអត់អនុត់អ្នកក្រទេយើងអនុត់អ្នករៀនយើងស្រឡាញ់យើងគោរពអ្នករៀនណាមិនត្រឹមតែជួលផ្ទះឲ្យស្នាក់នៅប៉ុណ្ណោះទេតែលោកស្រុនស្រូនថែមទាំងព្យាយាមរកការងារនិងផ្ដល់គំនិតបើកអាជីវកម្មដល់និស្សិត
ដើម្បីរកចំណូលគត់គង់ការរៀនសូត្រថែមទៀតផងបងប្អូនដែលខ្ញុំជួបផ្ទះហើយនៅនេះពង្រៀនគាត់ផ្ទះរូស៊ីបង្កើតមុខរបរតូចតូចជាម៉ាស៊ីន print មានអ្នកដែលធ្វើបង្អែមលក់មានអ្នកដែលលក់ចាប់ហួយមានអ្នកដែលលក់ចង្កៀងហ្គាសលក់ធុងហ្គាសមានអ្នកដែលដើរជួលផ្ទះលក់ផ្ទះអីលក់ដីចឹងទៅនិយាយរួមគឺមកចប់សពគ្រប់ឲ្យតែបងប្អូនណាចង់ធ្វើអីចឹងយើងពង្រៀនគាត់អំពីរបៀបរូស៊ីរបៀបធ្វើការងារប៉ុន្តែយើងមិនបានជួយផ្ទាល់ឲ្យធំដុំទេបានត្រឹមផ្ដល់គំនិតប្រាប់អំពីរបៀបធ្វើអីចឹងណាចង្កៀងហ្គាសហើយនឹងធុងហ្គាសនាំលៀបផ្ទះនាំជម្រាបទឹកម៉ាស៊ីន print អីនេះអានឹងបងគេដាក់ផ្ដាល់ប៉ុន្តែរឿងមួយចំនួនទៀតបងអត់ទេឧទាហរណ៍ថាគាត់លក់បងឯងអីគាត់រលួយខ្លួនឯងតែគាត់ថាយើងគេថានៅពីខាងក្រោយជួយប្រាប់ងាកមកចាប់អារម្មណ៍និស្សិតដែលមកស្នាក់នៅក្នុងផ្ទះដែលលោកស្រូនបានជួលសម្រាប់ពួកគេវិញផ្ទះល្វែងមានកម្ពស់3ជាន់ស្ថិតក្នុងសង្កាត់ស្ទឹងមានជ័យខណ្ឌមានជ័យបានទទួលនិស្សិតនិងអ្នករៀនឲ្យស្នាក់នៅជាង20នាក់នាពេលបច្ចុប្បន្ននៅជាន់ផ្ទាល់ដីក្នុងផ្ទះផ្នែកខាងមុខមានកង់និងម៉ូតូប្រមាណ7គ្រឿងនៅខាងស្ដាំដៃចំណែកធុងទឹកកកធំពណ៌ក្រហមនិងម៉ាស៊ីន print ព្រមទាំងមានក្រដាស់ឯកសារនិងធៀបការមួយចំនួននៅផ្នែកខាងស្ដាំដៃដែលចូលទៅក្នុងបន្ទិចទៅនោះគឺជាផ្ទះបាយឆ្នាំងព្យួរនៅបង្អួចថែហោមដោយថង់ផ្លាស្ទិកកញ្ច្រែងជ័រឆ្នាំងដាំបាយនិងគ្រឿងធ្វើម្ហូបសម្រាប់គ្រួសារធំមួយខ្ញុំធ្វើដំណើរបន្តរហូតដល់ជាន់ទី2ដោយមានការនាំផ្លូវពីនិស្សិតជាបុរសម្នាក់នៅទីនេះជាបន្ទប់ផ្នែកខាងមុខតុកកៅអីកុំព្យូទ័រទូដាក់សៀវភៅសំណុំឯកសារសិក្សាមួយចំនួនតម្រៀបគ្នាជាជួរនិងមានលំអដោយដើមរាសីខៀវខ្ចីមួយថូនៅចំពីមុខទ្វារចូលចំណែកនៅខាងស្ដាំទ្វារចូលវិញធៀបការរាប់ពាន់សន្លឹកទាំងបត់រួចនិងមិនទាន់បត់នៅរត់រាយខ្លះនិងមានសណ្ដាប់ធ្នាប់ខ្លះបុរសម្នាក់ក្នុងចំណោម2នាក់ដែលកំពុងអង្គុយបត់ធៀបការគឺលោករស់វិនាវិនាអាស្រ័យផ្ទះស្នាក់នេះបាន3ឆ្នាំមកហើយក្នុងវ័យ23ឆ្នាំនិស្សិតមកពីខេត្តព្រៃវែងរូបនេះរៀនឆ្នាំទី4ផ្នែករូបវិទ្យាជីវភាពគ្រួសារមធ្យមវិនាខំឆ្លៀតពេលទំនេរពីការសិក្សាបន្តិចបន្តួចមកបត់ធៀបការដើម្បីបានចំណូលខ្លះផ្សំនឹងប្រាក់បងស្រីធ្វើការរោងចក្រផ្ដល់ឲ្យមួយខែ30ដុល្លារជួយជីវភាពរៀនទឹកភ្លើងលុយឥឡូវយើងមានជាកិច្ចការថាវការមួយជួយសម្រាលពួកបងស្រន់ជួយចិញ្ចឹមដៃផ្ទះអញ្ចឹងណាយើងសន្សំតិចតួចមួយថ្ងៃម្នាក់500អត់ច្រើនទេអញ្ចឹងមួយខែ15000ហើយថ្លៃទឹកភ្លើងយើងជួយវិភាគទាន20000ទាំងអស់គ្នាអញ្ចឹងទាំងថ្លៃសេវាអ៊ីនធឺណិតទាំងថ្លៃប្រើប្រាស់សាប៊ូលាងបន្ទប់ទឹកលាងអីអញ្ចឹងតែលើកលែងពួកបងបងគាត់ពិការខ្ញុំចំណាយតិចហ៎និយាយត្រង់ខ្ញុំចាយលុយបងទេបងស្រីគាត់កាត់ដេររោងចក្រអញ្ចឹងគាត់ថែមកលើខ្ញុំមួយខែ30ដុល្លារខ្ញុំចាយមិនទាំងអស់ចង្អុលដៃផ្ដិតទឹកស្អិតពណ៌សទៅលាបលើធៀបការក្នុងកាយវិការមិនលឿនពេកយុវជនកូនបើរូបនេះថាខ្លួនធ្វើការនេះបានចំណូលប្រមាណ150,000រៀលក្នុងមួយសប្តាហ៍ស្នាលើទីនេះវិនាមានការងារចាំបាច់ក្រៅពីការសិក្សាគឺជួនមិត្តរួមផ្ទះដែលមានពិការភាពទៅសាលានិងដុបត្រឡប់មកវិញវាមានអាធៀបដែលត្រូវបិទមានតម្លៃខុសគ្នាទេព្រះក្នុងវាពិបាកបិទអញ្ចឹងអាធិបបាក់បាត់នោះគេឲ្យយើង1000គេឲ្យ4ដុល្លារយើងបាត់បាន100បាន1600អញ្ចឹងគេឲ្យលើស600តែវាប្រើរយៈពេលយូរមកទឹកបើកលុយម្ដងមកជាងការអាចឈានទៅដល់បាត់ថ្ងៃអញ្ចឹងទៅ
មួយទឹកនឹងបើសម្រាប់អូនជាមធ្យមបានប៉ុន្មានទៅថាពីកាខ្ញុំអាចបានថាជា5 10 000អីចឹង6 10 000អីចឹងមានការងារមួយទៀតដែរជូនពួកបងបងក៏ទៅរៀនខ្ញុំជូនទៅខ្ញុំយកតែថ្លៃសាំងគាត់ទៅព្រៃជួយសម្រួលដល់ការរៀនសូត្ររបស់គាត់ដែរការរស់នៅផ្ទះរួមគ្នាជាមួយមនុស្សជាច្រើនទៀតមកពីខេត្តផ្សេងផ្សេងគ្នាធ្វើឲ្យបរិះមានមិនសូវស្គមរូបនេះចេះស្វែងយល់ពីការរស់នៅជាក្រុមរួមទាំងបានកាត់បន្ថយការចំណាយផងងាកមកចាប់អារម្មណ៍យុវជនមួយរូបទៀតឆោមមករាគឺជាយុវបរិះមានពិការភាពផ្នែកទាំងសងខាងអង្គុយលើកៅអីឫស្សីនារៀនហាលខាងមុខផ្ទះជាមួយមិត្តមានពិការភាពដូចគ្នាម្នាក់និងមិត្តធម្មតាម្នាក់ដែលនៅមិនឆ្ងាយពីវិនាប៉ុន្មាននោះទេមករាមានអាយុ25ឆ្នាំមកពីខេត្តកំពង់ស្ពឺតើតែមករស់នៅទីនេះបានប្រមាណ2ខែបុរសកំព្រាទាំងឪពុកនិងម្ដាយរូបនេះជានិស្សិតឆ្នាំទី1ជំនាញអក្សរសាស្ត្រអង់គ្លេសដែលទទួលបានអាហារូបករណ៍បានស្គាល់ទីនេះតាមរយៈមិត្តភ័ក្តិបុរសដែលមានបងប្អូន3នាក់រូបនេះពេញចិត្តចំពោះការរស់នៅជាក្រុមនេះថាដូចជាគ្រួសារធំមួយដែលតែងតែជួយគ្នាទៅវិញទៅមកនៅទីនេះបានឃើញជួយច្រើនមែនតើបងជួយស្ទើរតែ 90% ហ្មងបើសិនខ្ញុំនៅត្រឹមអ្នកពិការ4នាក់ក៏ខ្ញុំពិបាកក្នុងការធ្វើអាហារធ្វើអីប៉ុន្តែបានបងប្អូននៅទីនេះគេស្រឡាញ់គ្នាដូចជាបងជាប្អូនអញ្ចឹងមានរឿងអីគេប្រាប់គ្នាភ្លាមភ្លាមមកបងគេដោះស្រាយគ្នាភ្លាមភ្លាមមកហើយបើយើងនិយាយពីការហូបចុកវិញគឺយើងគាត់ណាចូលលុយគ្នាទៅយើងត្រាក់ដៃជើងគ្នាធ្វើបន្តិចទៅបានហូបមកគ្នាមកបងនៅទីនេះមករាគ្រាន់តែចំណាយលើថ្លៃធ្វើដំណើរទៅសាលានឹងអាហារមួយពេល 1,500 រៀលប៉ុណ្ណោះចំពោះការសិក្សាវិញមេការ៉ាត្រូវទិញសៀវភៅសម្រាប់មនុស្សភ្នែកភ្លឺហើយយកទៅសម្រួលជាអក្សរប្រែលអក្សរស្ទាបដើម្បីអាចរៀនបានជាធម្មតាការរៀនជាមួយអ្នកភ្នែកភ្លឺគឺជារឿងពិបាកបន្តិចសម្រាប់អ្នកមានពិការភាពភ្នែកតែសម្រាប់យុវជនដែលមកពីខេត្តកំពង់ស្ពឺរូបនេះថាខ្លួនអាចជំនះបានទិញសៀវភៅគេធម្មតាហ្នឹងទៅហើយខ្ញុំទៅបោះពុំនៅកន្លែងអង្គការដែលខ្ញុំធ្លាប់រៀនតាំងពីទី1ដល់ទី12ហ្នឹងទៅឲ្យគេបោះពុំជាអសបរែលមកយកមកស្ទាបជាមួយគេមកអញហ្នឹងវាត្រូវជាមួយនឹងកម្មវិធីគេអញ្ចឹងណាបងតែគាត់ថាពេលខ្លះទៅក៏យើងរៀនយឺតជាងគេបន្តិចព្រោះសភៅហ្នឹងយើងត្រូវយកទៅសម្រួលវាម្រំបានរៀនជូរដែរអញ្ចឹងណាបងគេរៀនចប់ពី3មេរៀនទៅឬក៏ចប់អាចតែចប់មកឆុំនេះយើងអាចបានសភៅហ្នឹងមកក៏អាចថាបានដែរបងពិបាកក្នុងការរៀនជាមួយអ្នកភ្នែកភ្លឺទេពិបាកដែរតែបងព្រោះឯងបើយើងគិតទៅយើងស្ដាប់គេខាងនោះគេមានសភៅមើលស្រាប់យ៉ាងណាបងហើយកម្មវិធីសិក្សាយើងប្រើតែជាស្ដាប់ច្រើនជាងគេយ៉ាងកញ្ញាយ៉ាសុវណ្ណជានិស្សិតជួការសិក្សាមួយរយៈដោយសារតែបញ្ហាសុខភាពនិងវិបត្តិគ្រួសារប៉ុន្តែទោះមិនទាន់បន្តថ្នាក់បរិញ្ញាបត្រតែសុវណ្ណនៅរៀនភាសាអង់គ្លេសក្រៅម៉ោងនិងធ្វើការងារសង្គមដែលជាហេតុនាំឲ្យនាងអាចបន្តស្នាក់នៅផ្ទះនេះបានចំពោះការជួយរំលែកការងារនៅក្នុងផ្ទះនេះវិញសុវណ្ណបញ្ជាក់ថាការបោសសម្អាតមានវេនច្បាស់លាស់ចំណែកការចម្អិនម្ហូបអាហារវិញអាស្រ័យលើអ្នកទំនេរទីនេះមានកលការថាត្រូវតែរៀនតែមិនប្រកាសថាយើងត្រូវតែរៀនការសិក្សានៅសកលទេប៉ុន្តែយើងអាចជារៀនធ្វើរឿងការងារសង្គមឬក៏រៀនធ្វើអីផ្សេងផ្សេងអាចក្រៅពីការសិក្សានឹងបានឲ្យតែពិថារៀនបច្ចុប្បន្នខ្ញុំបានរៀនភាសាអង់គ្លេសក្រៅតិចតួចបន្ទាប់មកសល់ពេលប្រហែលខ្ញុំអាចធ្វើការងារសង្គមនិងការងាររកលក្ខណៈថាចំណូលខ្លះខ្លះដើម្បីដោះដូរជីវភាពប្រចាំថ្ងៃនៅទីនេះគឺនៅដូចថាมันមានវេនជាក់លាក់ឯងប៉ុន្តែថាបើសិនជាអ្នកណាគេដែលគាត់អត់ទៅរៀនឬក៏គាត់ទៅនេគឺពួកយើងតែតែងតែចូលរួមធ្វើទាំងអស់គ្នាអត់មានថាវេនអ្នកណាឬក៏វេនអ្នកណាមួយទេទាំងបោះសម្អាតទាំងគ្រប់បែបយ៉ាងបោះសម្អាតមានវេនបង
សម្រាប់អ្វីដែលនារីវ័យ21ឆ្នាំមកពីខេត្តព្រៃវែងដែលធ្លាប់រស់ក្នុងតំបន់គេមិនឲ្យតម្លៃមនុស្សស្រីក្នុងការសិក្សារៀនសូត្រនោះថានៅទីនេះបានបង្រៀននាងឲ្យចេះរឹងមាំនិងបានសិក្សាពីសង្គមច្រើនចា៎អូននៅទីនេះគឺបង្រៀនខ្ញុំច្រើនណាស់តទៅទៅនឹងការធ្វើការងារជាក្រុមទី1នឹងការចេះសាមគ្គីគ្នាកាលពីមុនយើងធ្លាប់រស់នៅជាជីវិតលក្ខណៈគ្រួសារយើងប៉ុន្តែដល់ពេលក្រោយពេលមកនៅទីនេះគឺយើងមានជីវិតឲ្យគ្រួសារផ្សេងផ្សេងយើងមកនៅជុំគ្នាលក្ខណៈថាយើងស្គាល់ពីភាពរស់នៅជាក្រុមអញ្ចឹងធ្វើឲ្យខ្លួនខ្ញុំរឹងមាំហើយនឹងទី3នោះតាក់ទងទៅនឹងការងារសង្គមអីផ្សេងផ្សេងគឺយើងអាចចូលរួមនឹងដឹងពីព័ត៌មានអីច្រើនច្រើនហើយនឹងអាចធ្វើខ្លួនជាអ្នកដឹកនាំបានត្រឡប់មកលោកស្រុនស្រុនវិញជួលផ្ទះឲ្យនិស្សិតស្នាក់នៅគ្រាន់ជាផ្នែកមួយតែប៉ុណ្ណោះតែអ្វីដែលសំខាន់លោកចង់ឲ្យមនុស្សក្លាហានជំនះឧបសគ្គគ្រប់យ៉ាងដើម្បីការសិក្សាលោកបានផ្ដល់ជាគំនិតថាឥឡូវយើងត្រូវឆ្លងទន្លេយើងត្រូវដាក់ឆ្លងតែយើងចាំថាកៃលូអានឯងយកទូកមកចម្លងកៃលូអានឯងយកកន្ទុំរួយយកមកចម្លងកៃលូមានអានេះមកធ្វើអីទៅយើងអត់ព្រមឆ្លងទេយើងនៅចាំទីបំផុតយើងបានឆ្លងទេប្រសាអើងអត់មានលុយបង់សាលាចុះយើងគិតអាហ្នឹងយើងផ្អាកសិនយើងជួការសិក្សាសិនយើងមកធ្វើការងារអានេះមកធ្វើការងារនេះនឹងមានឧបសគ្គមួយទៀតហើយហើយដល់ពេលជួបឧបសគ្គហ្នឹងយើងគិតអាហ្នឹងមកធ្វើអានេះវិញមកជួបមួយទៀតឧបសគ្គមួយទៀតដែរទីបំផុតឧបសគ្គដែលកើតឡើងពីអ្វីដែលយើងប៉ះសិតអត់ខ្លួនរបស់ហើយយើងបរាជ័យកន្លែងហ្នឹងឯងពាក្យថាបរាជ័យបានន័យថាយើងធ្លាប់ធ្វើហើយពាក្យថាជោគជ័យបានន័យថាយើងធ្វើរហូតបរិយរូបនេះថាមនុស្សត្រូវតែចេះទទួលខុសត្រូវចំពោះខ្លួនឯងមកជីវិតហ្នឹងយើងមានតែមួយជីវិតរបស់យើងយើងជាអ្នកទទួលខុសត្រូវខ្ញុំចង់និយាយថាប្រសិនបើអ្នកទាំងអស់គ្នាជាមនុស្សត្រូវចាំឲ្យច្បាស់ថាយើងរៀនទទួលខុសត្រូវដោយខ្លួនឯងប្រយ័ត្នចាញ់សត្វនិងរុក្ខជាតិសត្វណាកើតមកភ្លាមចេះទទួលខុសត្រូវចំពោះខ្លួនឯងបាត់ទៅហើយអត់មានឪពុកម្ដាយណាមកបង្រៀនមកបញ្ចុកចំណៃអត់ឈប់អត់ឈរទេចាប់បើថាម៉ែបញ្ចុកចំណៃហើយដល់ធំហើយគឺដោះស្វាតហើយទៅរកអីស៊ីខ្លួនឯងហើយក្នុងរយៈពេលខ្លីមួយចុះពីសំបុក3 4ថ្ងៃមួយអាទិត្យចាប់ដើមចេះកាយហើយចេះដើមចុកចំណៃហើយហើយចាស់យើងជាមនុស្សអាយុ8 10ហើយអាយុ7 10ហើយអាយុ5 10ដឹងសដឹងបាយដឹងក្រហមដឹងលឿងដឹងខៀវដឹងបងដឹងប្អូនដឹងឪពុកដឹងម្ដាយហើយហើយយើងអត់ទទួលខុសត្រូវចំពោះខ្លួនឯងអញ្ចឹងយើងអត់ស្មានមនុស្សសត្វផងពីនេះខ្ញុំពោសាគុណសារព័ត៌មានថ្មីថ្មី .com លោកអ្នកនាងប្រិយមិត្តស្ដាប់កម្មវិធីព័ត៌មានប្រចាំថ្ងៃជាទីមេត្រីកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់ VTV FM 102ដែលរួមសហការជាមួយសារព័ត៌មានថ្មីថ្មីបានឈានមកដល់ទីបញ្ចប់យើងខ្ញុំជាក្រុមការងាររៀបចំព័ត៌មានប្រចាំថ្ងៃសូមអរគុណដល់ប្រិយមិត្តដែលបានបើកស្ដាប់កម្មវិធីព័ត៌មានតាំងពីដើមរហូតដល់ចប់យើងខ្ញុំសូមជូនពរឲ្យការធ្វើដំណើររបស់លោកអ្នកនាងមានសុវត្ថិភាពគ្រប់ទីកន្លែងនៅពេលនេះខ្ញុំបាទជួនស្រេតរួមទាំងក្រុមការងារទាំងអស់សូមអរគុណសូមជម្រាបលា ប្រសិនជាលោកអ្នកខកខានមិនបានស្ដាប់ការផ្សាយផ្ទាល់តាមរយៈវិទ្យុ FM 102ទេលោកអ្នកក៏អាចស្ដាប់ការផ្សាយផ្ទាល់នេះតាមរយៈទំព័រ Facebook របស់វិទ្យុ FM 102បានដែរគ្រាន់តែលោកអ្នកវាយអក្សរវិទ្យុជាអក្សរខ្មែរ FM 102ជាអក្សរឡាតាំងនោះលោកអ្នកនឹងឃើញការផ្សាយរបស់កម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ